របងជួយផ្ដល់ទស្សនៈដល់យុវជនពាក់ព័ន្ធយុវបាយគួរចូលរួមក្នុងរូបភាពបែបណាទើបល្អចូលរួមបែបណាចម្រើនចូលរួមបែបនោះល្អលោកបងអើយកណ្ដាលណែនាំកណ្ដាលដូចនឹងណែនាំវាអីនេះជាពិសេសប្រជាជនយើងមិនស្រួលនិយាយគ្នាទេគ្រាន់តែខុសមាត់ខុសកអីទស្សនៈមិនត្រូវគ្នាទៅពីបីម៉ាត់គាត់ជេរបចោលយើងបាត់ហើយខ្លះឲ្យដូចគោឬក្បីយ៉ាងគេថាបានទេខាងគេប៉ុន្តែគ្មានស្ដាប់នរណាទាំងអស់ដូចរឿងថ្មីថ្មីអញ្ចឹងរឿងអីក៏ដោយរបស់ជាតិនរណាគាត់មានសិទ្ធិឈឺឆ្អែលដែរវាគ្មានមេត្រាច្បាប់ណាគេមកឈឺឆ្អែលទេនៅក្នុងរដ្ឋធម្មនុញ្ញខ្មែរយើងការចូលរួមនៅក្នុងកិច្ចការសង្គមគឺវាជាកាតព្វកិច្ចរបស់ពលរដ្ឋគេលើកតម្កើងគេរុញច្រានឲ្យចូលរួមមិនអត់ទេប៉ុន្តែការប្រើសិទ្ធិក្នុងការចូលរួមវាត្រូវតែមើលដែរមិនមែនយើងចូលរួមបែបណាក៏បានដែរអញ្ចឹងដូច្នេះបានទាមទារមានការសិក្សាដល់ពេលយើងចេះតែចូលរួមតាមតនឹកឃើញទៅចោតនេះក្បត់ជាតិចោតអនុក្បត់ជាតិលៀបពណ៌គេលៀបពណ៌ឯងតាមភាពរងងរបស់ខ្លួនរួចតាំងបងនិយាយពាក្យសិទ្ធិដល់ពេលគេមិនកាន់ជើងអាសិទ្ធិនោះវាទៅជាគេអាក្រក់បណ្ដោយវាអត់ត្រូវពូថោះថាបើយើងព្រួយបារម្ភរឿងទឹកដីយើងអាចយើងនិយាយតិចទៅបានជាសួរយើងនិយាយរឿងថ្មីថ្មីណារឿងតំបន់ត្រីកោននេះនោះតាមប៉ះដល់កម្រងនោះវាមានមកយូរហើយមានតិចឆ្នាំទេតាំងពីណាពីណៃមកគ្រាន់តែមិនទាន់បានធ្វើបើសិនបើយើងឈឺឆ្អែលរឿងនោះតំបងដៃយើងមិនទាន់សន្និដ្ឋានអាកាសថាម៉េចយើងតាមសិក្សាមើលសិនណាភាគីណាក៏យើងសិក្សាមើលដែរហើយភាគីដែលគួរសិក្សាបំផុតគឺរដ្ឋាភិបាលគួររដ្ឋាភិបាលជាម្ចាស់គម្រោងមន្ត្រីបរដ្ឋាភិបាលតំណាងឲ្យប្រទេសនឹងជាអ្នកចាត់ចែងវាយើងមិនទាន់និយាយខុសនិយាយត្រូវនិយាយចំណេញខាតយើងមិនទាន់និយាយហ្នឹងយើងនិយាយតំណើថាបើយើងចង់ទៅឈឺឆ្អែលរឿងអីតំបងដៃវាគួរតែយើងសិក្សាមើលដែរណាអាចទៅស្ដាប់គេមើលសិនលោកគុនខ្ញុំដើរចូលគុករបបដេឆានលងងដូចតែញោមសំទៅចូលគុកមែនតាអាចចេញមកមិនស្ូវដឹងខចោលអីចឹងចេញមកចុះមិនស្ូវជិះស្ដាប់អីគេទេគេនិយាយវាអីនិយាយក៏ដែរឆ្វេងទៅស្ដាំស្ដាំទៅឆ្វេងមួយថ្ងៃមួយថ្ងៃចេះតែដេកយល់ច្រឡំថាខ្លួននឹងស្រឡាញ់ជាតិតែម្នាក់ឯងក្រៅទៅវិញនោះដូចគ្មានណាស្រឡាញ់ជាតិចឹងជួយចិត្តប្រកាន់អាចរិនចឹងដូចមិនឯងឃើញនិយាយមិនទាន់ដឹងតែនិយាយពីស្អីបងកំពុងណែនាំថាបើយើងទៅជិះឆ្អើររឿងអីយើងជាយាមសិក្សាទាំងទៅណែនាំចឹងមានអីខុសតឡាញ់ជាតិប្រព័ន្ធណាក៏ត្រូវសិក្សាមុនដែរហើយវាដឹងសខ្មៅនៅពេលចេញមកឆ្កយខ្ញុំមិនត្រូវប្រាប់ថាម៉េចបើថាមានស្នែងគេលក់អីទិញពីសៀមរាបយកទៅឲ្យហ្មងយកទៅពាក់ម្នាក់មកគូម្នាក់មកគូកំពុងតែណែនាំយេណែនាំថាបើបានជាលោកប្អូនខាងលើលោកសួរនោះណាតែណាគ្មានអីទៅណែនាំពេកទេគាត់និយាយតិចតួចថាមុននឹងយើងចូលទៅឈឺឆ្អែលរឿងអីហើយណាយើងទៀមទាការសិក្សាជាមូលដ្ឋានទោះបីថាយើងជាពលរដ្ឋទូទៅមិនមែនជាអ្នកតាមដានរឿងនឹងអីយល់ដឹងណាស់ណាក៏ដោយកណាក៏គ្មានយល់ដឹងក្នុងរឿងហ្នឹងដែរជាពលរដ្ឋទូទៅទេយើងមិនមែនជាមន្ត្រីប្រចាំស្ថាប័នយើងមិនមែនជាអ្នកវិភាគឯករាជ្យយើងមិនមែនជាប្រធានសមាគមយើងមិនមែនជាបណ្ឌិតបញ្ញវន្តជាន់ខ្ពស់ឯណាដែលតាមសិក្សាមិនឈប់មិនឈងពីរឿងហ្នឹងណាយើងជាពលរដ្ឋទូទៅធម្មតាធម្មតាអញ្ចឹងហើយណាក៏យើងប្រើការស្ដាប់ការតាមដានការពិនិត្យអំពីខ្លឹមសារហ្នឹងឲ្យវាបានច្រើនសិនយើងទប់អារម្មណ៍របស់យើងទប់អារម្មណ៍ស្រឡាញ់ជាតិទប់អារម្មណ៍ស្អប់ទប់អារម្មណ៍ខឹងហ្នឹងឲ្យវានៅម្ដុំសិនឲ្យវាឆ្លងកាត់ការចូលទៅតាមដានសិនថាវាយ៉ាងម៉េចវាយ៉ាងម៉េចឲ្យវាជាដាក់សំណួរអញ្ចឹងដូច្នេះយើងទៅមើលភាគីខាងរដ្ឋព្រោះគម្រោងហ្នឹងវាជាគម្រោងដែលរដ្ឋបង្កើតថារដ្ឋបង្កើតធម្មតាប្រទេស3សហការចូលគ្នាក៏តែមានរដ្ឋរបស់យើងមួយដែរអញ្ចឹងយើងថារដ្ឋបង្កើតទៅចាំប្រើពាក្យស្រួលស្ដាប់ណាវាជាគម្រោងរបស់រដ្ឋបង្កើត
ដូច្នេះភាគីដែលយើងគួរស្ដាប់បំផុតដំបូងដៃបំផុតគឺភាគីខាងរដ្ឋភាគីខាងរដ្ឋយើងគួរតែស្ដាប់សិនខ្ញុំតន់និយាយពីខុសពីត្រូវយើងចូលទៅមើលសិនតើគេបកស្រាយមិនគេថ្លែងសារយ៉ាងម៉េចជាពិសេសតំណាងរបស់រដ្ឋាភិបាលឬក៏នាយករដ្ឋមន្ត្រីអញ្ចឹងយើងទៅស្ដាប់គេនិយាយសិនមើលតើគេបកស្រាយថាម៉េចគេភូតយ៉ាងម៉េចឧទាហរណ៍តែចាំចុះរដ្ឋភូតអញអត់រដ្ឋនឹងពិតទេស្មោះត្រង់អញអត់គេនិយាយថាម៉េចមានលេសថាម៉េចអាម៉េចក៏ដោយហើយនោះក៏តាមមើលសិនលក្ខខណ្ឌណាតាមអានមើលតាមស្ដាប់មើលតាមមួយម៉ោងកន្លះវាមិនហត់អីទេជីវិតយើងចាយពេលវាអត់ប្រយោជន៍មកកណ្ដោមើលរឿងភាគមកកណ្ដោរឿងសំខាន់ប៉ុណ្ណាប៉ុណ្ណីយើងចាយពេលតែមួយម៉ោងស្ដាប់សិនមើលស្ដាប់ទាំងខឹងដែរស្ដាប់ទាំងក្រោតដែរតែបានស្ដាប់ទៅវាប្រាន់បាត់ដែរណាឬថាបើមានសម្លេងណាពាក់ព័ន្ធឯកសារណាដែលគេបង្ហាញពីរឿងនោះយើងអានទាន់មើលកុំទាន់និយាយខុសនិយាយត្រូវឲ្យតែបានឆ្លងកាត់ប៉ុណ្ណឹងទាន់មកក៏មិនក្រាន់ដែរមិនត្រឹមតែប៉ុណ្ណឹងទេយើងមិនអស់ចិត្តតែលោកយើងវាមិនសូវទុកចិត្តរត់ខ្លួនឯងអាចយើងតែចេះតែស្ដាប់គេខ្លះទៀតអ្នកណាដែលផ្សេងពីរត់ណាអ្នកវិភាគឬក៏អ្នកកសែតឬក៏លោកណាប្រធានសមាគមឬក៏ក្រុមណាមួយដែលគេមានការយល់ដឹងគេតាមដានរឿងហ្នឹងយើងទៅស្ដាប់គេទៀតមិនមែនទៅតែរត់តែម្ខាងទេប៉ុន្តែភាគីដែលមិនអាចអត់បានយើងស្ដាប់រត់សិនព្រោះរត់ជាភាគីខាងដើមក្នុងរឿងហ្នឹងពូតអញបោកអញទេក្បត់ជាតិទេវាគួរចូលស្ដាប់ទាំងដែរណាទៅយើងប្រមូលយករឿងទាំងអស់ហ្នឹងយកមកគិតឲ្យសន្និដ្ឋានចាំខឹងឆ្លាញ់ស្អប់តាមក្រោយក៏មិនទាន់នោះពេលដែរប៉ុន្តែអត់យ៉ងទេណាណោវាទៅលវលជាមួយនឹងអាភេកដែលម្ចាស់វាមិនដឹងនៅណាភេកខ្លះហ្នឹងភេកកូនយួនផងនិយាយអស់ពោះចុះវាគ្រាន់តែធ្វើ MMO ទៅយករឿងណាប្លែកប្លែកចាំមកដាក់ទៅឲ្យតែមានអីខ្លាំងខាន់ចូលមកវាយកដាក់ហើយបន្ទាប់មកផ្សាយលបែងអនឡាញហើយភេកហ្នឹងម្ចាស់នៅណាទេគ្មានការទូទៅត្រូវទេយកពាក្យពីវិមាត់យកវត្តសាស្ត្រពីវិមាត់យកពាក្យវិភាគពីនេះពីនោះពីវិមាត់យកមកថាទៅមិនដឹងក្បាលនឹងកតុយនៅណានិយាយពីយកចិត្តទៅដាក់ម្នាក់នេះចេញយោបល់ទៅសោកទៅសៅទៅអូយអាត្មាចេះតែអង្គុយស្ដាយបើសិនបើជ្រុលចេះសោកសៅអញ្ចឹងវាក៏មិនឆ្លងកាត់ការស្ដាប់រត់សិនទៅស្ដាប់ហើយទាញតាំងតោទៅរត់ក៏គួរទៅស្ដាប់សិនដែរអញខឹងដល់ហើយអញស្ដាប់មើលសិនរត់នឹងវានិយាយអីវាគួរតែចេះស្ដាប់អញ្ចឹងអត់ផងដឹងតែបិទការស្ដាប់ចោលមើលមិនមើលស្ដាប់មិនស្ដាប់គេទៅសេះអីក៏អានវាបានសេះឲ្យអានផងខាងឯងដែរចែកពួកចែកបាក់ត្រោពោមិនត្រោពោអីតើតាចង់ដល់ពេលចង់វាខ្លាយទៅជារឿងមិនដឹងការពិតថាវាយ៉ាងម៉េចទូទោដោយរឿងថ្មីថ្មីចឹងអានឹងស្មាននិយាយតាមការបកស្រាយបរិថានបាលណាគេនិយាយអំពីតំបន់ត្រីកោននឹងគឺគ្រាន់តែជាកិច្ចសហប្រតិបត្តិការទេវាមិនមែនជាកិច្ចព្រមព្រៀងទេខ្លឹមសារសំខាន់ត្រង់ថាបើកិច្ចព្រមព្រៀងធម្មតាកិច្ចព្រមព្រៀងមួយខ្ញុំត្រូវយល់នៅក្នុងកិច្ចព្រមព្រៀងវាអាស្រ័យទៅលើឆន្ទៈអ្នកណាំដូច្នេះវាអាចយ៉ាងម៉េចវាអាចមានការដោះដូរវាមានអាផ្លាស់ប្ដូរមានការផ្ទេមានការច្បាច់ចូលគ្នាមានលក្ខខណ្ឌនៃការឲ្យទៅឲ្យមកអាហ្នឹងវាស្ថិតនៅក្រោមការប្រងព្រៀងប៉ុន្តែកិច្ចសហប្រតិបត្តិការវាមិនមែនប្រងព្រៀងទេយើងគឺយើងគេគឺគេដាច់ទៅឡែកប៉ុន្តែវាមានចំណែករួមគ្នាមួយនៅក្នុងកិច្ចការខ្លះដូចជាផ្នែកទេសចរផ្នែកតេតីសេដ្ឋកិច្ចផ្នែកការពារអីចឹងជាដើមណាអាហ្នឹងយើងទៅមើលទៅអញ្ចឹងបានជាគេព្យាយាមបកស្រាយថាអាកិច្ចសហប្រតិបត្តិការវាមិនមែនជាកិច្ចប្រងព្រៀងទេពីតំបន់ត្រីកោននោះស្ដាប់រដ្ឋាភិបាលមើលយើងខឹងប៉ុណ្ណាគួរស្ដាប់សិនដែរថាកិច្ចសហប្រតិបត្តិការនោះវាមានន័យថាម៉េចបើខ្លះអត់ចឹងហ្នឹងកាត់ដី4ខេត្តនឹងរាយវាប្រាប់មកថាអញ្ចឹងក៏មិនដឹងវាបានពាក្យនោះវាមិនណាដល់ពេលទៅរកកលាធិការអញសុំមើលផងឯណាគេថាកាត់ដី4ខេត្តហ្នឹងតែរອບនេះនេះណោវាទៅឃើញឯណាគេផុសពីណាមកកាត់ដី4ខេត្តកូនយួនមានអត់ផងខ្លះថាបញ្ចូលដី4ខេត្តខ្លះថាកាត់ដីខ្លះថាបញ្ចូលដីខ្លះថាដាក់ពលរដ្ឋខ្លះថាដើម្បីឲ្យយួនចូលនៅខ្លះថាបកគោលដីឲ្យគេអញ្ចឹងទៅ
វាថាអញ្ចឹងក៏ថាទៅចោះឲ្យតែវាមានតន្ត្រីសិនមកវាមិនមានទៅទៀតសូមវាមើលវាអត់មានវាទៅថាតាមភេកគេថាដល់ពេលរដ្ឋាភិបាលវាក្តៅក្តៅដែរនិយាយទៅមុខទៅក្រោយទៅមុខទៅក្រោយស្ដាប់បានអញថាកិច្ចសហប្រតិបត្តិការទៅយើងដល់យើងគេដូចគេនោះឡើងដោយឡើងយួនដោយយួនខ្មែរដោយខ្មែរប៉ុន្តែការរកស៊ីវាមានការពាក់ព័ន្ធគ្នាសហការគ្នាក្នុងរឿងខ្លះបានជាធម្មតាមកពីយើងជាប្រវត្តិសាស្ត្រយើងធ្លាប់ចាញ់ប្រៀបបរទេសខាងកើតនោះច្រើនណាស់ហើយវាធ្លាប់តែសាងកលដល់យើងនោះដល់ពេលយើងវាចេះតែប្រួយបារម្ភទាំងយើងទៅគេណាអាត្មាក៏ប្រួយបារម្ភយើងក៏ប្រួយបារម្ភវាមិនចេះខុសទេអារឿងការប្រួយបារម្ភនឹងជាតិរបស់ខ្លួនឯងបើមិនឲ្យប្រួយបារម្ភឲ្យយ៉ាងម៉េចគ្រាន់តែលើរឿងនឹងព្រះវាចេះតែប្រួយអញ្ចឹងណាប្រួយក៏ដោយបារម្ភក៏ដោយប៉ុន្តែយើងចូលទៅដល់ការពិតផងកុំឲ្យវាវឹកវរថែមទៀតអាបើបានជួយដោះស្រាយផងថែមតែរឿងវឹកវរអញ្ចឹងវាត្រូវពីណាវាដូច្នេះបានជាគេទៀមទាថាឲ្យអានសិនទៅឲ្យស្ដាប់សិនទៅវិភាគសិនទៅឆ្វេងផងស្ដាំផងសិនទៅកុំទាន់ថាម៉េចវាមិនតែញាប់ទៅណាបើអត់ញុំទេណាចេះតែម្យ៉ាងចេះតែពិជាបចោចេះតែម្យ៉ាងចេះតែលៀបពណ៌ឯងទៅពួកនេះឯងនឹងស្លាញ់ជាតិរបស់ខ្លួនឯងចុះណាតនេណាស់ហើយបានចង់ឲ្យដីគេទៅវាញុំអាញុំញុំឲ្យបានវាក្តៅអត់បានហ្នឹងណាដូចរឿងពាក្យថាកាត់ដីនឹងជពលទៅនិយមកាត់ដីបកុលដីវាមិនមែនអញ្ចឹងទេណាកាត់ដីបកុលដីតែម៉េចកិច្ចសហប្រតិបត្តិការវាមានន័យថាយើងដល់យើងគេដូចគេខ្មែរយើងគ្រប់គ្រងយ៉ាងម៉េចនៅតែប៉ុណ្្នោះគ្មានណាគេយកពលរដ្ឋយើងទៅដាក់គេគេមកដាក់យើងណាប៉ុន្តែមានកិច្ចមួយចំនួនដែលរដ្ឋទាំង3ហ្នឹងព្រមព្រៀងគ្នាធ្វើរួមគ្នាដើម្បីផលប្រយោជន៍ហើយប្រសិនបើរដ្ឋណាមួយចំណាយដើមទុនច្រើនជាងគេក៏ទទួលបានច្រើនជាងទៅប្រសិនបើយើងខ្សោយយើងមិនសូវចេះមិនសូវដឹងមិនសូវមានធនធានទេអាចយើងក៏បានតិចទៅព្រោះយើងក៏អន់ហើយនៅក្នុងរឿងនោះມັນក៏បាំងឯណាសំបីតែរដ្ឋាភិបាលជប៉ុនក៏ចំណាយលុយឧបត្ថម្ភនៅក្នុងរឿងនោះដែរជប៉ុនមិនដឹងខ្ចល់អីណាឧទោសបើខ្មែរយើងចង់កាត់ដីគេអូរដ្ឋាភិបាលជប៉ុនហ្នឹងមកចាយលុយក្នុងរឿងហ្នឹងរដ្ឋាភិបាលជប៉ុនហ្នឹងទោះជាក្នុងរឿងហ្នឹងដែរបានមកឧបត្ថម្ភលុយក្នុងរឿងហ្នឹងវាអត់ញុំឯណាអារឿងប្រួយរឿងបាត់ដីបាត់ទឹកហ្នឹងអាត្មាក៏ប្រួយញោមគ្រប់គ្នាក៏ប្រួយប៉ុន្តែយើងវាប្រួយឲ្យត្រូវតំណងផងអត់មានប្រួយឲ្យបានជួយធូរសបោយប្រួយឲ្យមានលៀបពណ៌ថែមអញ្ចឹងប្រសាទ្រាំបានឯងងើបអស់យើងងើបហ្នឹងគាត់មានន័យថាម៉េចងើបនោះងើបងើបយកវីដេអូតាំងពី10ឆ្នាំមុនយកមកចាក់ងើបងើបហើយអ្នកមើលក៏មិនដឹងថាស្អីជាស្អីនាំគេចូលវាមិនអូយនៅណាខ្ញុំងើបផងអាមាជាអ្នកអាចក៏ងើបងើបចោះប៉ុន្តែពេលយើងងើបទៅវាមានអាសាផ្សេងវាងើបដែរអញ្ចឹងណាមានអាចឈួត2 3អ្នកនាំមុខនឹងវាស្រ័យថាងើបដល់វាងើបទៅណាវាទេប៉ុន្តែពេលអាងើបមែនទេនោះវាមិនខ្មែរងើបអាពួយភាសានិយាយពីនោះវានៅនឹងដែរវាងើបដល់ពេលវាងើបទៅបានចលាចលក្នុងស្រុកទៅយកលេសបកោរឿងបកោសង្គ្រាមទៅតែប្រដៅវាមានកងទ័ពយោធានឹងចូលក្នុងស្រុកខ្មែរហើយមិនដឹងមកពីណាទេពេលនោះស៊ីបបោម្ដងទៀតហើយបើឯងមើលទៅនឹងមិនយល់ទេណាក៏ទៅងើបមិនដឹងមិនដឹងថាម៉េចញ៉ងចុះញ៉ងបានជាគេចេះតែប្រួយបារម្ភថាយើងទៅតែជាមួយការពិតទៅបើមិនបានទៅជួយឲ្យធូរស្រាលរត់អីទេកុំបំផុសបំផល់បំផោងអ្វីដែលវាខុសការពិតយើងខឹងយើងកលាញ់ស្អប់ប៉ុណ្ណាក៏ដោយយើងមើលផងមើលតើការពិតក្នុងរឿងនោះវាយ៉ាងម៉េចយើងប្រួយប៉ុណ្ណាក៏ដោយឯងចេះប្រួយចុះអញមន្ត្រីមិនចេះប្រួយទេយ៉ាងម៉េចព្រះរាជក្នុងវាំងនោះព្រះអង្គអត់កណើតជាងយើងមែនព្រះអង្គមិនប្រួយទេអីឬក៏ព្រះអង្គមិនយល់កាអីព្រះអង្គនៅក្នុងវាំងព្រះអង្គចេះប្រួយទេព្រះអង្គមិនស្រឡាញ់ទឹកដីទេឬក៏មន្ត្រីផ្សេងទៀតហ្នឹងមិនពួកគេនោះអត់ប្រួយបរមទេបាត់ដីចឹងព្រមព្រៀងនេះប្រកុលដីចឹងហ៎ហើយចុះពលរដ្ឋនេះសិទ្ធិបញ្ញវន្តផ្សេងផ្សេងគ្រូផ្សេងផ្សេងនោះគេមិនប្រួយទេអីមានតែប្រួយតែឯង3 4គ្រឿងចឹងអាពីប្រួយទាំងអស់គ្នានោះថាបើប្រួយយ៉ាងណាក៏ដោយយើងមើលការពិតមើលថាវាយ៉ាងណាយ៉ាងបានរដ្ឋហ្នឹងខំបើកបកស្រាយហ្នឹងថាមិនមែនជាកិច្ចព្រមព្រៀងដោះដូរប្រកុលដីដូចគេចោទទេបើពលរដ្ឋយើងបំណាច់ស្អប់ការដឹកនាំសពថ្ងៃនោះគួរនិយាយថានេះលេចបានហើយវាជាកិច្ចសហប្រតិបត្តិការកិច្ចការងារមួយចំនួនទេ
ទោះបីយើងព្រួយប៉ុណ្ណាក៏វាត្រូវតែយ៉ាងដែរដល់ហើយសកុនថៃឯនោះវាសំតាចូលគុកមែនហ្នឹងណាដែលខមិនមិញហ្នឹងណាអាមែនរុញច្រាចូលគុកប៉ុនខមិនហ្នឹងដូចមិនស្រួលទេឆ្លាញ់ទឹកដីប៉ុណ្ណាក៏ដោយវាចេះគិតថាមានគេឆ្លាញ់ដែរឆ្លាញ់អីទៅអញញោមឆ្ងល់ញោមធ្វើអីខ្លះមិនឆ្លាញ់ទឹកដីជាងគេនៅទីនេះនេះគិតអញ្ចឹងអញគ្រាន់បាជាងគេរឿងអីវាបានឆ្លាញ់ទឹកដីជុំជ្រោចអញ្ចឹងតែគេឆ្លាញ់ផងអាបើយើងគិតថាអាគេក៏ឆ្លាញ់អញក៏ឆ្លាញ់វាចេះគិតអាបើគេឆ្លាញ់ដែរយើងសួរគ្នាមើលអញឆ្លាញ់ទឹកដីដែរមិនក៏អីទៅយ៉ងវិញបើចេះសួរគ្នាចេះដល់ពេលយើងខ្លន់អាការឆ្លាញ់ទឹកដីនៅទៅតែម្នាក់ឯងទៅវាឆ្កយទៅតែអញ្ចឹងនំកសែគ្នាដូចថាឃើញគេនោះដូចថាម្ដងខ្លួនអញ្ចឹងណាយ៉ាងខ្ញុំសុគន្ធថៃខ្ញុំមើលតិចមើលខ្ញុំធ្លាប់បួសធ្លាប់រៀនដែរនេះក៏អត់មានសុជីពូលីអីលំនឹងអីទីសោះអញ្ចឹងខ្ញុំស្អប់រត់ខ្លាំងប៉ុណ្ណាក៏ដែរស្មានដល់តែខ្ញុំស្អប់រត់ថ្ងៃណាបើខ្ញុំទៅតាមមើលតិចបំណាច់ថាស្អប់អ្នកដែលស្អប់ពូថាតាមមើលជាងគេអាមរុំទៅស្អប់តែបាច់ច្បុលណាអញដូចកដាមិនស្អប់ទេអាចុំក៏ដេកទៅព្រោះអាមិនស្អប់ដេកទៅមិនគុំមិនទៅប៉ិនយើងអ្នកស្អប់បំផុតក៏គួរតាមមើលរត់នឹងវាធ្វើស្អីវាហើយទៅតាមមើលអាថ្ងោះតាមមើលអាភិគីទាំង3ទាំង4ចូលទៅដល់ខ្លំសាវិញយ៉ាងម៉េចបិយព្រមព្រៀងរបស់កិច្ចសហប្រតិបត្តិការវាខាត់ចំណេញស្អីខ្លះអាយើងអ្នកស្អប់នេះគួរតាមមើលប៉ិនអត់យ៉ាងផងអត់ដឹងអីទាំងអស់ដឹងតែម្យ៉ាងហើយខឹងលើដងបានទិញស្នែងយកទៅពីសៀមរាបទៅពាក់ឲ្យតាត្រូវការស្នែងអាស្មាទិញផ្ញើឲ្យយកទៅពាក់ម្នាក់មកគូម្នាក់មកគូវាក់ញ៉ៃពេកអាត្មាមកប្រហែលថ្ងៃហ្នឹងមិនបានធ្វើអីទេគ្រាន់តែសៀរដ្ឋាភិបាលគាត់ញ៉ៃហើយនឹងមានមន្ត្រីខ្លះគាត់ទៅសេដាស់ទឿនអញ្ចឹងណាឯងគ្រាន់តែសៀឲ្យមើលទឿនឲ្យអានផងទៅណាមុននឹងប្រតិកម្មបែបណាអានផងទៅប្រារម្ភបែបណាក៏ដោយអានមើលសិនទៅឲ្យគិតសិនទៅចាំខឹងខ្លាញ់ស្អប់វាអត់អញ្ចឹងឯណាវាគួយទៅរកពាក្យជេរឯងតើតឯងនឹងបោះអាយ៉ងត្រូវអីណាវាដេកអោបតែប្រពន្ធមួយថ្ងៃគ្មានធ្វើអីសោះនោះវាឆ្លាញ់ជាតិជាងឯងទៀតដៃដល់កតើមកយើងគិតលេងតែញោមព្រួយប៉ុណ្ណាក៏ដោយញោមបារម្ភរឿងជាតិប៉ុណ្ណាក៏ដោយញោមឆ្លាញ់រឿងជាតិប៉ុណ្ណាក៏ដោយញោមឈរខាងណាក៏ដោយញោមអត់និន្នាការដោយញោមមាននិន្នាការដោយបានហើយណាស់យើងឆ្លងកាត់ការតាមដានពិនិត្យមើលតិចទៅវាមិនខាត់ពេលរកស៊ីប្រហែលទេនាយករដ្ឋមន្ត្រីនិយាយនោះមកដល់មួយម៉ោងកន្លះទេអតីតនាយករដ្ឋមន្ត្រីណាឬក៏តឬក៏សាររបស់នាយករដ្ឋមន្ត្រីនោះមិនលើស3ស្លឹកទេតាមតាអាត្មាមើលនោះមិនលើស3 4ស្លឹកទេវាយើងអានណាបន្ទាប់មកយើងទៅស្ដាប់អង្គការសង្គមស៊ីវិលខ្លះទៅស្ដាប់អ្នកកសែតខ្លះមិនស្ដាប់តរដ្ឋមួយទេយើងទៅស្ដាប់ទៀតលោកណាដែលគេវិភាគនោះយើងទៅស្ដាប់គេទៀតដើម្បីបានជាទិន្នន័យណាបាទមិនចង់ឲ្យយើងសិក្សាស្វែងយល់ពីអត្ថបទបរទេសដែលអាវុជោតំបន់ត្រីកោនមិនមែនមានតែយើងណាតែលោកយើងមើលមិនទុកចិត្តទៅនរ័យខ្មែរយើងទៅមើលទៅនរ័យបរទេសទៅយើងយំចេះមើលភាសាបរទេសណាបន្ទាប់មកចាំយើងឆ្លាញ់ស្អប់វាមិនទាន់ខាតដែរដើម្បីកុំឲ្យវាខុសពីការពិតពីពិតពីបោព្រោះសក់យើងស្រុកយើងកសាងមកទាំងប្រតិឋានទេហើយវាមានពួកនៅក្នុងនោះច្រើនណាដល់ពេលយើងវាអាចយករឿងហ្នឹងទៅបកករឿងទៅធ្វើពលរដ្ឋស្អប់ទៅវាកើតចំនួនក្នុងស្រុកវល់ពួកចេះហើយតែចំនួនក្នុងស្រុកខ្ញុំគុំស្មានថាខ្ញុំឈ្នះណាអត់មានអ្នកឈ្នះទេមានតែអ្នកចាញ់តាមពាក្យអាត្មាហើយតែហ៊ានខាងណាមួយយកលេសបកករឿងក្នុងស្រុកឲ្យកើតរឿងណាកើតរឿងរហូតដល់កើតប្រដាប់អាវុធអត់មានអ្នកឈ្នះទេមានតែលេខ1និងលេខ2ប៉ុន្តែលេខ1និងលេខ2នឹងមិនជាអ្នកឈ្នះទេគាត់ថាអាឧទោថាបើមួយប៉ោងមុខទៅមួយទៀតលៀងក្របភ្នែកចេញមកយ៉ាងអាលៀងក្របភ្នែកចេញមកហ្នឹងវាចាញ់អាប៉ោងមុខអាប៉ោងមុខវាមិនសូវគ្រោះតែលៀងក្របភ្នែកចេញមកវារងគ្រោះណាវាខ្វាក់ប៉ុន្តែទោះជាយ៉ាងណាទាំងពីរគ្រឿងហ្នឹងវាអត់មានអ្នកឈ្នះទេវាប្រាជ្ញាទាំងអស់
អញ្ចឹងណាញោមដូច្នេះបានជាថាកន្លែងណាយើងជិះបានជិះទៅកុំចូលរួមកុំចូលរួមនាំឲ្យមានភាពវឹកវរយើងទៅយកទិន្នន័យពីពេកយកទិន្នន័យពីក្មេងផុសអនឡាញពីបីម៉ាត់ជួនកាលទៅពួក MMO ពួកមនុស្សអត់មនសការវាចេះតែយកមកផុសទៅពីណាពីណីមកជួនកាលទៅញោមខ្លះគាត់វិភាគគាត់និយាយនឹងថ្វីបើគាត់ស្រឡាញ់ជាតិមែនប៉ុន្តែគាត់ថាគាត់ប្រហែលគំនិតហ្នឹងមិនមែនគាត់មិនស្រឡាញ់ជាតិទេគាត់ខ្វល់ខ្វាយទឹកដីគាត់ប៉ុន្តែគាត់និយាយទៅគាត់ព្រិចគិតគាត់មិនគ្រប់ជ្រុងជ្រោយដល់ពេលអញ្ចឹងទៅនិយាយទៅក៏ផ្លាត់យើងទៅយកអត្តន័យពីនោះមកសំអាងថាគាត់មនុស្សល្អចុះគាត់វាល្អមែនប៉ុន្តែផ្លាត់មិននៅតែផ្លាត់អញ្ចឹងតែមិនសក្សាវាផ្លាត់ហើយថ្វីបើដួងចិត្តល្អមែនតែមិនសក្សាវាផ្លាត់ហ្នឹងហើយដល់ពេលផ្លាត់ទៅបកស្រាយខុសវាមិនរឿងដល់ពេលអញ្ចឹងគេមិនត្រូវការបំផិតអរឿងហ្នឹងមិនត្រូវការបកស្រាយអញ្ចឹងទេឯងមិនយ៉ងណាគាត់ទៅប្រើអារម្មណ៍ថាគេមនុស្សល្អសោះមិនក៏និយាយអែតបានអញ្ចឹងគាត់តែយ៉ងថែមទៀតខ្ញុំមិនថាប្របាក់ដែរណាយ៉ាងលោកប្អូនលោកប្អូនអ្នកសួរនិយាយតបលោកប្អូនខាងលើទេកណាគ្មានអីផ្ដាល់ជាទស្សនៈដល់លោកប្អូនគឺគ្រាន់ណែនាំជាពិសេសចំពោះព្រឹត្តិការណ៍ដែលបើកថ្មីថ្មីទោះជាយ៉ាងណាលោកប្អូនត្រូវឆ្លងកាត់ការតាមដានពិនិត្យមើលសិនទៅចំណាយពេលកន្លះថ្ងៃអញ្ចឹងទៅវាមិនខាតទេជីវិតយើងវាចាយពេលអត់ប្រយោជន៍មិនច្រើនណាស្ដាប់ឲ្យបានលើសពី2ម៉ោងអានសំដីឲ្យបានលើសពី5ផ្ទាំងអញ្ចឹងចុះស្ដាប់មនុស្សឬក៏ភិក្ខុឲ្យលើសពី3ស្ដាប់រដ្ឋាភិបាលផងស្ដាប់អង្គការក្រៅរដ្ឋាភិបាលផងឬក៏ស្ដាប់មន្ត្រីអ្នកចេះដឹងណាផងបើយើងមានសមត្ថភាពទេយើងក៏តាមដានទិន្នន័យបរទេសផងឲ្យលើសពី3 4ចឹងមកបន្ទាប់មកចាំយើងរំសាយអាការខឹងស្រឡាញ់ស្អប់របស់យើងនេះក៏វាមិនទាន់ហូរពេលដែរវាជាជាងយើងទៅយកពាក្យសម្ដីអរិយរេតាមផេកលើ Facebook ដែលម្ចាស់ផេកមិនដឹងចេតនាផងនោះណាបើថាបុគ្គលនោះយើងស្គាល់មុខមានការចេះដឹងអារៀងក្រាន់បើបន្តិចខ្លះមិនដឹងផេកមកពីណាផងម្ចាស់វាមិនដឹងនៅណាជួនកាលម្ចាស់វាតែម្នាក់វាផុសដដែលដដែលដដែលតែពីណាមកនោះយើងមិនគួរយកនោះជាទិន្នន័យទេបងនេះដូចរឿងថ្មីថ្មីអញ្ចឹងរដ្ឋាភិបាលបកស្រាយថាវាមិនមែនជាកិច្ចសហប្រតិបត្តិការមិនមែនអើវាមិនមែនច្រឡំមាត់វាមិនមែនជាការព្រមព្រៀងទេព្រោះធម្មតាការព្រមព្រៀងវាអាចមានការដោះដូរបងនេះព្រមព្រៀងណាព្រមព្រៀងវាជាសោកឆន្ទៈរបស់រដ្ឋាភិបាលមួយដែលតំណាងឲ្យពលរដ្ឋក្នុងប្រទេសជាមួយនឹងរដ្ឋមួយទៀតហើយនៅក្នុងសោកឆន្ទៈនោះវាអាចទៅជាមានការដោះដូរដោះដូរផ្ទេបកុលច្បាច់ចូលគ្នាអានោះយើងភ័យមែនទេអើវាភ័យម៉េចខែតអញដល់14បៃឧទោថាបើវាជាកិច្ចព្រមព្រៀងតិចកិច្ចព្រមព្រៀងដូរពលរដ្ឋទៅដាក់ពលរដ្ឋនោះមកខាងពលរដ្ឋខាងនេះទៅណាកន្លែងទៅនេះទៅនេះយកខាងនោះមកដាក់ខ្លះមកឲ្យទៅនេះខ្លះទៅឲ្យទៅនោះខ្លះមកឯងមកនៅខាងអញអញមកនៅខាងឯងយើងវាព្រួយពួកយើងវាខ្សោយជាងគេល្ងងជាងគេហើយវាមិនសូវឆ្លាតទៀតអញ្ចឹងតែណាមព្រួយព្រួយមែនបើសិនជាកិច្ចព្រមព្រៀងព្រួយមែនតើគេបាត់ដីទៅសម័យមុនគេខ្ចីដីឯងនៅតាមផ្លែតបាត់ដីក៏លេងមិនចឹងប៉ុន្តែការពិតនោះវាមិនមែនពីកិច្ចប្រោព្រៀងទេយើងគ្រប់គ្រងបែបយើងគេគ្រប់គ្រងបែបគេលបងផ្សេងគ្នាមានអាណាមកចូលយើងចឹងទេប៉ុន្តែតួរដ្ឋាភិបាលទាំងមូលនោះបានបង្កើតនៅការងារមួយចំនួនដែលរួមគ្នាដើម្បីផលប្រយោជន៍រួមគ្នាប៉ុន្តែយើងអាចនឹងបានតិចជាងគេព្រោះយើងចំណាយតិចហើយយើងមិនសូវឆ្លាតព្រោះថាបើធនធានយើងតិចទេយើងទៅចង់បានច្រើនមិនមិញឃើញក្មេងយួនម្នាក់គាត់ចូលមកតាមមើលសកម្មភាពរបស់ខ្មែរណាដល់ពេលខ្មែរយើងខមិនសួរទៅក្មេងយួនម្នាក់ហ្នឹងយុវជនយួនម្នាក់ហ្នឹងគាត់តបមកវិញគាត់ថាធម្មតានៅក្នុងភាគីនៃត្រីកោហ្នឹងប្រសិនបើនរណាចំណាយដើមទុនច្រើនជាងវិនិយោគច្រើនជាងផលចំណេញវាត្រូវបានទៅខាងក្នុងច្រើនជាងមិនមែនគិតតាមចំនួនប្រជាជនទេមិនមែនថាឲ្យតែប្រជាជនច្រើនដល់តែបានច្រើនអញ្ចឹងអត់ទេបើរដ្ឋាភិបាលមិនចាយលុយផងមិនបានច្រើនអាគេសាសដតៃសោះគេមកតាមមើលឯងគ្រប់គងគេចេះនិយាយត្រឹមត្រូវតើសាសអើវាដែលវាចេះយល់ដឹងអញ្ចឹង
ឯងម្ចាស់ប្រទេសមួយទៅមុខគេដឹងអីជាងាយជាងាងជាងាយជាងាងសបាយកជាតិទៅតែម្នាក់ឯងអត់ស្ដាប់ណាទាំងអស់មើលមើលទៅដូចអាម៉ាស់ដល់ហើយញោមសុគន្ធថៃរៀនស្អាតគេខ្លះទៅញោមមួយថ្ងៃមួយថ្ងៃអង្គុយតនយោបាយរបបប្រជាធិបតេយ្យនេរិឆានហ្នឹងធម្មតារដ្ឋាភិបាលមួយឈ្នះឆ្នោតចាញ់ឆ្នោតតែឈ្នះឆ្នោតហើយឈ្នះដោយវិធីណាក៏ដោយវាខ្លាយទៅជាតំណាងរបស់ប្រជារដ្ឋទាំងអស់ហើយញោមឲ្យតម្លៃគ្រប់ខ្លះផងបាត់ណាក៏នេរិឆានម៉ាត់ណាក៏នេរិឆានញោមមានគ្រប់ឆានតេមន្ត្រីល្អខ្លះទេមានគ្រប់សកម្មភាពរបស់មន្ត្រីដែលគាត់ចូលរួមប្រជាជាតិរបស់គាត់ខ្លះអត់គាត់នៅនឹងដែរតាតសាអត្រង់មិនយកទិន្នន័យរបស់រដ្ឋជីកូលយកទិន្នន័យលើ Facebook ជីកូលតសាបងតសាជិះធ្វើទៅរួចដាក់អញ្ចឹងខ្ញុំទៅស្ដាប់មើលទៅស្ដាប់ថាដឹកនាំរដ្ឋបកស្រាយមើលខ្ញុំស្ដាប់ដោយខឹងដោយឆ្លាញ់ដល់ខ្ញុំស្ដាប់សិនណាជាពិសេសស្ដាប់ទៅរាល់ចំណុច2នោះស្អីគេវាព្រមព្រៀងនឹងថាប្រតិបត្តិការវាខុសគ្នាមិនអញ្ញុលអាត្មាបញ្ជាក់ប្រាប់ខ្ញុំផ្លៃណាប្រសិនបើវាជាកិច្ចព្រមព្រៀងគឺពិបាកមែនអាត្មាក៏ភ័យដែរបើព្រមព្រៀងមិនទេបងព្រមព្រៀងទីចាញ់ព្រៀងវាទៅដាក់ទៅបាត់ដីអស់ទៅដល់ដូរឲ្យខ្លះអានោះក៏ព្រមព្រៀងវាអាចយើងជាអសង្ស័យចឹងតែកិច្ចហ្នឹងមិនមែនជាកិច្ចព្រមព្រៀងទេវាមិនបានផ្ទុះជាមួយសន្ធិសញ្ញាទីក្រុងប៉ារីសទេវាមិនបានផ្ទុះជាមួយរដ្ឋធម្មនុញ្ញទេវាមិនមែនជាការព្រមព្រៀងដូរដីដាក់ដីបកលដីស្អីទេអាចចង្កួតខ្លះហ្នឹងវាចេះតែបំពល់ទៅហើយវាយ៉ាងខ្លះទៅវាអត់យ៉ាប់ពេកវាមិនដឹងពីមកពីសាសនាទេហើយមិនដឹងម្ចាស់វានៅណាទេវាចេះតែស្រែកទៅកាត់ដីបកលដីនោះអាដបគួតអស់នោះវាបំពល់អញ្ចឹងដល់ពេលគេខឹងវាវាថាវាស្នេហាជាតិវាក៏ខឹងវាខឹងអាត្រង់វាភ្លើនោះវាជួយបំពល់នោះគេនិយាយដដែលដដែលថាកិច្ចព្រមព្រៀងទេសម្បីរដ្ឋាភិបាលជប៉ុននោះក៏ចាយលុយវិនិយោគក្នុងរឿងនោះដែររដ្ឋាភិបាលជប៉ុននោះជារដ្ឋាភិបាលសុចរិតគេមិនខ្លៅរហូតដល់មិនដឹងរដ្ឋាភិបាលមួយកាត់ដីគេអញ្ចឹងអាចទៅចាយលុយឧបត្ថម្ភអញ្ចឹងគេមិនខ្លៅដល់ប៉ុណ្ណឹងទេគេខំតសេបញ្យលសពគ្រប់បង្ហាញផោះតាំងនៅតែកាត់ដីនៅតែបកលដីហ្នឹងជាខួរវាធ្វើពីអីអត់យល់ឲ្យដើរតួស្នេហាជាតិតែឯងនិយាយមិនស្ដាប់គួយតែជេរគេជេរឯងដូច្នេះខ្ញុំពិចារណាមើលទៅខ្ញុំទៅតាមមើលមើលព្រួយណាតាមមើលព្រមព្រៀងសកម្មភាពការខ្ញុំនៅឆ្ងល់អាសកម្មភាពការខ្ញុំទៅមើលទៀតសកម្មភាពការហ្នឹងវាយ៉ាងម៉េចអាត្មាលើកតួយ៉ាងមួយណាអាត្មាគុំសឹកដឹងរឿងណាស់ប៉ុន្តែដឹងតែកន្លែងខ្លះទេកិច្ចសហប្រតិបត្តិការឧទ្ធរអាតំបន់ខេត្តជាប់គ្នានោះយើងខាងយើងគេខាងគេក៏ពិតមែនហើយប៉ុន្តែឧទ្ធរដើម្បីឲ្យមានដើម្បីធ្វើយ៉ាងណាឲ្យតំបន់3 4ដែលវាស្ងាត់ហ្នឹងត្រឡប់ជាមានភ្ញៀវទេសចរទៅចូលទៅច្រើនតើរដ្ឋទាំងអស់ហ្នឹងគេរួមគ្នាសហការគ្នាធ្វើគ្នាយ៉ាងម៉េចសហការគ្នាយ៉ាងម៉េចដើម្បីអូសទាញភ្ញៀវបរទេសនោះឲ្យចូលតំបន់ឲ្យបានច្រើនដើម្បីចែកលុយគ្នាដូចយើងរកស៊ីភីហ៊ុនអញ្ចឹងយើង3ប្រទេសហ្នឹងតើយើងសហការគ្នាយ៉ាងម៉េចអភិវឌ្ឍតំបន់ហ្នឹងយ៉ាងម៉េចឲ្យមានបរទេសចូលច្រើនប៉ុន្តែលុយមិនចែកគ្នាស្មើណាបើអញចែកលុយច្រើនជាងអញចូលច្រើនជាងតាមដើមទុនវិនិយោគតាមធនធានតាមសមត្ថភាពហើយបើយើងខ្សោយនេះក៏បានតិចនឹងធ្វើម៉េចយើងរត់យើងក្រពូថាថាបើលុយ1000លានចូលក្នុង3 4ខែនោះចូលក្នុងតំបន់ត្រីកោនក្នុង1ឆ្នាំអូសលុយបាន1000លានចូលពីបរទេសមកណាតាមរយៈទេសចរយើងបានតែ2លាន1000លានយើងបានតែ200លានអញ្ចឹងទៅ800លានទៅប្រទេសផ្សេងទៅអានោះវាអាស្រ័យទៅលើអីអាស្រ័យទៅលើថាគេចាយដើមទុនច្រើនជាងយើងឬតិចជាងយើងក៏វានៅលើគោលការណ៍យ៉ាងដែរកិច្ចសហប្រតិបត្តិការនោះវារបៀបចងមិនមែនព្រមព្រៀងគ្នាហ่าពលរដ្ឋខាងនោះមកនៅខាងអញមក
អញទៅលើខាងឯងយកខ្លះគាត់សម័យថាបើយួនមកនៅដីយើងយើងងោកងាក់ងោកងាក់អញ្ចឹងនៅអញរត់ចោលដីទៅថ្ងៃក្រោយវាយកអព្រួយបារម្ភស្រឡាញ់ជាខ្លាំងពេកចេះតែដីគិតស្មានស្មានចុះវាមិនមែនជាកិច្ចព្រមព្រៀងទេវាជាកិច្ចសហប្រតិបត្តិការទេខ្លះហ្នឹងខំទៅសេបយល់ឲ្យនៅមកកកកវាចូលមកជេរឯងកោកកោកកោកហើយនៅតែនិយាយចឹងកិច្ចព្រមព្រៀងហ្នឹងមានប្រយោជន៍អីដល់ខ្មែរខ្មែរមិនចំណេញវានៅតែតែងពីកិច្ចព្រមព្រៀងមិនលែងហើយសួរថាកិច្ចព្រមព្រៀងឯងបានរួចណាពេលហ្នឹងហើយគាត់ថាកិច្ចព្រមព្រៀងហ្នឹងវាស្ទាស់មួយច្បាប់23ដុល្លារវាខុសជាមួយរដ្ឋធម្មនុញ្ញឯងក៏សួរថាឯងបានពាក្យថាកិច្ចព្រមព្រៀងមកពីណាឃើញពីតាមកអត់ដឹងលើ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 ដីតន្ទិញកិច្ចព្រមព្រៀងកិច្ចព្រមព្រៀងថាសេផុយផុយមកកាត់ដីបកុលដីខ្លះនឹងយកពាក្យអសរកាត់ណាខេមបឌីខេមបឌីយើងមិនពាក្យអសរស៊ីចឹងឡាវវៀតណាមណាវាមិនមាន CLV ចឹងយកទៅកាត់ពាក្យនឹងទៅជាភាសាអង់គ្លេសថាកាត់ដីឲ្យគេណាទៅចុះអូហើយយើង4ខេត្តឡើងជាតិនោះញោមមកតាមប្រតិអាការជួយស្រែកទៅចឹងអានោះស្មាងឲ្យដីទៅគេវិញទេអាជួយស្រែកទៅចឹងពួកបើយើងមកប្រទេសស្រែកទៅចឹងវាស្មៅដីគេហ្មងមិនចឹងយើងកាត់ដី4ឲ្យគេឲ្យរដ្ឋាភិបាលកាត់ដី4ខែឲ្យគេឲ្យអាបើស្រែកបន្តិចម្នាក់អីណាពួកទៅបើស្រែកមកប្រទេសចុះញោមដីនោះជិះរបស់គេហ្មងដាក់អត្តនោម័តហើយស្រួលហ៎អឺអាសាសឈួតមួយនេះសក់សក់នោះគ្នាស្រែកថាដីរដ្ឋវាកាត់ឲ្យអញឲ្យស្រែកហ្នឹងបាន1 2លេងស្រែកមកប្រទេសហ្មងអាយកប្រោចចុះនេះក៏ទៅជាដីកាត់ឲ្យគេចុះអាមួយទៅក្រៅប្រទេសទួចឹងរៃហ្នឹងហើយវាចឹងទៅខាងអាចារ្យរុកមានផលអាស្រុកកាត់អីទេធ្វើម៉េចឲ្យតែចាក់រុកបកកររឿងបំណងហ្នឹងប្រងបកករឿងឲ្យស្រុកមកកើតបញ្ហាទៅចលាចលទៅងើពួកយើងហើយវាមានខ្មែរងើក៏យ៉ាងដែរអាខឹងងើ3 4នាក់ទៅងើ20នាក់ទៅអានិយាយភាសាមួយងើទៅ2 3នាក់ទៅអានិយាយភាសាពីរងើប្រកាសប្រទេសទៅពួកនៅមកកណោដែរបានលេះបានដៃបានរឿងបកករឿងក្នុងស្រុកពួកធរដល់រដ្ឋាភិបាលវាក្រាក់ប្រក្រាបរឿងទៅកសែតជាថតអូអំពើខូខើបានកើតហើយសង្គ្រាមស៊ីវិលកើតហើយការសម្លាប់រង្គាលលើប្រជាពលរដ្ឋកើតហើយអញ្ចឹងតើមានអន្តរាគមពីបរទេសជួយហើយអន្តរាគមពីបរទេសណាមកបរទេសណាដែលវាត្រៀមមកជួយដែលវាត្រៀមកភ្លើងហើយស្រាច់ហើយត្រៀមមកជួយប្រក្រាបសិនបរទេសណាបរទេសមកពីចម្ងាយអត់ទេយកលេសថាការពារពលរដ្ឋអញចូលមកមួយសារទៀតអាកកអាលងើលងើដែលចេះថាស្រែកអត់ដានការកំចាត់វាអស់តែហ្មងមកវាភ្លឺទៀតទៅតែម្ដងទៀតដាច់ពូជប្រោយអាគេព្រួយរឿងហ្នឹងបានគេចេះតែប្រាប់ថាបើយើងមិនបានជួយផ្សះផ្សាជួយកែខៃទេសូមកុំបកើតភាពបបោកុំចេះតែយករឿងមិនប៉ុណ្្នឹងទៅផ្សាយស្រឡាញ់ជាតិប៉ុណ្ណាក៏ដោយយើងឈឺឆ្អែតសម្ដែងសិទ្ធិសេរីភាពក្នុងការបញ្ចេញបទយោបល់អីក៏ដោយយើងទៅជាមួយនឹងខ្លឹមសារពិតទៅគេមិនដៃរស់រឿងយើងអីទេមានអ្នកណាគេខូខើញពួយតែចាប់ឯងរស់រឿងឯងបើឯងនិយាយត្រឹមត្រូវសោះហ្នឹងក៏អត់យ៉ាងទេវាលើដល់ពេលវាលើខ្មែរក្អែកមួយក្អែក10វាលើអារឿងហ្នឹងខ្លាំងណាស់និយាយខុសនិយាយត្រូវបានដូច្នេះវាត្រូវតែទប់ស្កាត់មិនឲ្យនិយាយទេបានសួរនិយាយយ៉ាងតែបានអត់ទេនិយាយចោលតែយ៉ាងហើយបាទជេរយ៉ាងបានអាត្មាដូចអស់ខន្តីជាមួយអ្នកចឹងដែរតាមិនស្អីចេះតំណមទេសម្ដីអាក្រក់ដែរព្រែនជាមួយគ្នាក៏ដោយធ្លាប់រាប់អានក៏ដោយឲ្យតាមស្អីដឹងខ្យល់អីមិនតែបានទេញោមសុគន្ធថៃគន្ធថៃឯងចេញពីរឿងមួយទៅរឿងមួយមិនចេះចប់មិនចេះហើយនោះបំណាច់ថាស្អប់ការដឹកនាំនោះខ្ញុំគិតតែពីរឿងចំឈ្នះទេអាមិននិយាយខុសនិយាយត្រូវទេបានខំហៀពីរឿងមួយទៅរឿងមួយនេះក៏ខ្លាចជាយុវជនបញ្ញវន្តមួយទៅចំវិញ
ឆ្លាញ់ស្អប់ប៉ុណ្ណាក៏ដោយយើងវាចេះសហការផងចេះប្រឆាំងផងប្រឆាំងក៏ប្រឆាំងហើយប៉ុន្តែកន្លែងណាសហការសហការព្រោះគិតដល់ប្រយោជន៍ជាតិគិតដល់វាសនាជាតិយ៉ាងបើកន្លែងណាដែលជាប្រយោជន៍ជាតិគួរសហការយើងសហការឲ្យវាមិនដេកទៅរកប្រឆាំងចង់ទេហើយប្រឆាំងបែបសកលថៃអីនោះបរទេសវាចង់បានណាហើយត្រូវការពួកយើងឲ្យច្រើនគ្រឿងតិចសម្រាប់ប្រមូលវាជាកងជាកងវាកោស្រុកហ្នឹងបន្ទាប់មកបង្កើតជាលេះបង្កើតសង្គ្រាមមកយកលេះតែខ្មែរបង្កើតសង្គ្រាមសង្គ្រាមស៊ីវិលដល់ពេលអាលើកតបមកជួយនោះមិនស៊ីវិលផងដូចស៊ីពោនឹងស៊ីអីអស់បើដល់បីបង្កើតរឿងចង់បានគេរល់ងើលងើចឹងរកវាបានច្រើនពួកនោះវាបានជាណាវាតែស្ដាប់ណាទេយ៉ាងរកវាឲ្យបានច្រើនទៅពយុះពយុះវាទៅបានចិត្តយើងអានេះដឹកនាំអក្រក់យើងយកចៅវាមានចំណុចអក្រក់ដៃគួរស្អប់យ៉ាងមែនដឹកនាំទៅមានពុកលួយមានអីកំចាត់អត់ទាន់បានចឹងគាត់តែបានលេះត្រង់នឹងទៅរុញអាយើងខ្លាញ់ជាតិមិនទៅដឹងអីនោះយកលេះហើយអញ្ចឹងផ្ដួលវាថាឧទាហរណ៍ណាស្មាឧទាហរណ៍នេះក្តាប់អុកទេឯងគាត់និយាយក្តាប់អុកទេឧទាហរណ៍នេះលើក្តាប់អុកចឹងតោះផ្ដួលទេដើម្បីពុកដើម្បីមានពុកផ្ដួលបានវាតើមានពុកប្រភេទមនុស្សចឹងតោះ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 ប្រមូលប្រមូលទៅបានថាប្រព័ន្ធអ្នកឧទាហរណ៍ចឹងប៉ុន្តែដល់ពេល100,000អ្នកទៀតស្អត់តើពួកនិយាយភាសាពីរទាំងអស់វាត្រៀមឲ្យស្រេចនោះវាចូលរួមពីក្រោយទៅឈ្នះហើយយើងរត់ដួលហើយដួលខ្ពោកបលិទ្ធិហ៊ានអីរោគពោករត់ចោលស្រុកអស់មន្ត្រីអីងាប់រាវឧធណាអា1000អ្នកវាឈ្នះហើយអា100000អ្នកនោះចាត់អា1000អ្នកនឹងបោយទៀតស្តៀងពលពតបន្តមកដាក់ការគ្រប់គ្រងសាថ្មីឲ្យសុទ្ធឲ្យសល់ខ្មែរមួយដូច្នេះគេអណាឲ្យគេអដូចសកលថៃអីចុះបានអញ្ចឹងចាំអគឺចង់បានណាខំប្រឹងណាខំប្រឹងសាងចរិតនោះទៅបាច់និយាយសខ្មៅទេខំប្រឹងឲ្យប្រមូលគ្នាផងឲ្យបានច្រើនមកវាអសងប់ហ្នឹងដែលតសោចឹងគួយទៅប្រយុទ្ធតាមបន្តិចហ្នឹងតបល់បញ្ច្រកវាហ្នឹងសោចក៏ប៉ុណ្ណានេះពូចសាស់ឈួតមួយហ្នឹងតួរដ្ឋវិបាលវាទាំងមូលបើណាយថាវាស្អប់វាមិនស្ដាប់អីមិនតិចវាទៅជាយកពីពេចអញលើ Facebook អញផុសលេងសោះនំគ្នាសៀនំគ្នាកមិននំគ្នាខ្វល់ជាមួយពេចឯងតាមពីឯងថាក្នុងពេញស្រុកដល់ពេលរដ្ឋបាលរដ្ឋវិបាលមួយរបស់វាទាំងមូលវានិយាយទៅវាយកគួតអាចស្ដាប់អោះពូចសាស់ចង្រៃលើលោកទីទីស៊ីបបទេពូចហ្នឹងនិយាយទៅនិយាយចោលតែគ្មានចូលខួយទេអាម៉ាក៏មិនប្រាថ្នាចូលខួយដែរឲ្យនៅងាប់ចឹងទៅតែជើងគ្នាយួយតាត្រូវរើគ្នាអីចេះតែនិយាយទៅណាដោយសារ Facebook អោទៅឃើញចេះចូលមើលបើមើលអាម៉ាអាម៉ាមិននិយាយទេវាតែប្លុកអញ្ចឹងយងតាមមើលផងទៅតាមមើលផងទៅរឿងអីក៏ដោយខ្ញុំរឿងប្រេកជីកដែរឧទោណាព្រោះធម្មតាយើងឆ្លាញ់ចិត្តជាប្រួយអញតិចកាត់ដីគេថាជីកប្រេកហើយតិចដោយខែទៅគេបាត់ទៅនិយាយលេងយូរធរណាស់ស្មាននិយាយលេងហ្នឹងខ្ញុំយកពាក្យអាត្មាកាត់អាត្មានិយាយលេងថាអើបើជីកប្រេកហើយបាត់ដីទៅគេដោយខែអញដែរអញប្រេកវិញប្រេកវិញហ្នឹងកើតទៅជីកទៅដោយអញទៅបាត់ហ่ะហើយអស់ឯងនៅប្រេកវិញហ្នឹងមិនក៏ដេកស្ងៀមមិនមើលផងជីកប្រេកយកដីគេចឹងឯងនៅស្ងៀមតែកាត់ដែរវាប្រួយអាទាំងអស់គ្នាហ្នឹងក៏រឿងជីកប្រេកណាកាត់ដីវាលប់ចឹងយើងវាជាពាក្យគុណគេអាបំណងជីកប្រេកហ្នឹងប្រងចង់ជីកតាំងពីបាត់អង្គដួងមកម៉ែបបាក់អង្គដួងបងចង់ជិះប្រេកយូរហើយប៉ុន្តែវាអត់មានដើមទុនហើយវាអត់មានអំណាចក្នុងការជិះពួកតាំងវិបត្តិកម្ពុជាក្រោមមកបបាក់អង្គដួងក៏ងេងងាមដែរបងមិនអាចបាត់ទេប៉ុន្តែវិបត្តិកម្ពុជាក្រោមទៅឯងវាចៃចំមកគេដកអញ្ចឹងណាទំនេញរបស់យើងមានពេលខ្លះទៅដល់គេនោះគេមិនយកដឹកចេញទេឲ្យអ្នកផ្សេងដឹកដឹករបស់គេអស់ទៅបានគេយករបស់យើងទៅដឹកយករបស់យើងទៅលក់តមានពេលខ្លះទៅយកបងឯងទៅដាក់ឈ្មោះវាទៀតជួនកាលទៅឆ្លងកាត់ឡែងវានឹងយកឯងលុយមកកណោទៀតដាក់របស់អនអនឯងវិញទៀតដល់ពេលចង់ឯងនឹងហើមនឹងរត់មករហូតដល់30ឆ្នាំនោះយកព្រៀបយើងរហូតមកដល់ពេលឥឡូវវាលំងអស់គុណអស់ស្រ័យហើយយកពាក់គុណច្រើនយ៉ាងនេះហើយម្យ៉ាងយើងក៏មានអ្នកចេះដឹងខ្លះហើយមានដើមទុនខ្លះដែរម្យ៉ាងរឿងគុណរឿងស្រ័យស្អីនោះដូចវាជាពាក់យូរហើយឯងក៏ធ្លាប់ជាពាក់គុណអញនឹងមើល
វៀតណាមមិនធ្លាប់ជាពាក់គុណរបស់បាទនរោត្តមសីហនុព្រះអង្គជួយជួយលោករីបល្ល័ង្កនោះណាដើម្បីបានឯករាជ្យនឹងជាពាក់គុណច្រើនណាស់ហើយបងឯងក៏ជាពាក់គុណអញដែរហើយក៏យកអីពីឯងអស់ច្រើនដែរវាល្មមហើយយូរហើយវាសមគួរដល់យើងរកច្រកសេដ្ឋកិច្ចរបស់ខ្លួនឯងហើយរដ្ឋក៏ចាប់ផ្ដើមមានគំនិតជីកប្រេងជីកអីទៅបានមានពលរដ្ឋឯណាទៅតាមយល់រឿងហ្នឹងវាដឹងទៅខាងម្យ៉ាងវាទៅជឿពាក្យលើ Facebook ពីពីម៉ាត់ជីកប្រេងហើយកាត់ដីគេម្រាយវាប្រាប់ថាចឹងម៉ែវាប្រាប់ផ្ទះមកកូនឯងត្រូវចាំណាជីកប្រេងហ្នឹងហើយដីឯងហ្នឹងអញទៅនៅខាងគេហើយអញប្រាប់ឯងចឹងហេក Facebook អីហ្នឹងវាយកក្នុងជាមូលដ្ឋានប្រវត្តិសាស្ត្រវាមិនសិក្សាទេគោលងបរិបទវាមិនសិក្សាទេវិភាគជាក់ស្ដែងវាមិនសិក្សាទេវាទៅយកពាក្យគេថាហ្នឹងហើយវាជឿងាប់ចោលពួកហ្នឹងវាមិនដឹងមូលហេតុពិតយ៉ាងម៉េចដែរអាកម្រងជីកព្រៃនឹងត្រង់ជីកតាំងពីបាទអង្គបួងមកនោះបាទអង្គបួងព្រះអង្គកាត់ស្អីបានចង់ជីកព្រៃព្រះអង្គប្រងកាត់ដីគេមែនគាត់សួរហេតុបានជីកថ្មីនោះវាមានលុយជីកវាមានធនធានវាមានកម្លាំងបើយ៉ាងក្រោមសម្ពាធគេវាជាកើតគេមកជីកឲ្យធ្វើអីអញឥឡូវកម្លាំងមានខ្លះហើយដើមទុនមានខ្លះហើយធនធានមានខ្លះហើយមានបង្អែកខ្លះហើយមានចិត្តមានអីខ្លះហើយម្យ៉ាងវាពាក់ហ៊ុនស្រ័យស្អីទៀតដូចច្រើនយ៉ាងហ្នឹងហើយវាសំគួរដល់ពេលវេលាដែលត្រូវជីកហើយចង់ជីកយូរយ៉ាងណាក៏បានទឹកប្រើដែរបិលុយដូរមិនសូវចំណេញអីក៏បានទឹកផឹកដែរបានចាំត្រីដែរបានជួអាចដាក់ទឹកដែរហើយដល់មិនឃើញប្រយោជន៍យ៉ាងណាវាអត់យ៉ាងណាវាតែកាត់ដីកាត់អីគេណាដីឯងនៅព្រៃវែងដែរប្រងកាត់ឯគេអាត្មាថាឲ្យបងយំជឿស្អីក៏ដល់ខ្ញុំសិក្សាបន្តិចសិនទៅយើងចំណាយពេល1ម៉ោង2ទៅក៏បានដែរមានអីច្រើនត្រូវវាក់យល់យើងមានតែស្រាវជ្រាវអីយើងទៅអានតែរបស់គេនោះក៏ដឹងខ្លះដែរណាតែនោះយើងអ្នករកស៊ីរវល់គ្រួសារអញ្ចឹងគេមានតន្ត្រីយើងស្រាប់ស្រាប់យើងចេះតែអានទៅក៏វាក្រាន់បាដែរមានដឹងអីសោះចឹងដឹងទៅពីប្រាអារម្មណ៍ស្រឡាញ់ជាតិអីចឹងហើយស្រឡាញ់ជាតិទោះឆ្កែផ្សេងគេស្រឡាញ់ជាតិទេវាបបាក់និយាយគ្នាចំអញ្ចឹងអាក្នុងកណ្ដាលនិយាយពីរឿងគាត់និយាយដាស់តឿននិយាយចំពោះបងប្អូនអ្នកដែលគាត់លោកសួរទេកណ្ដាលគ្មានអីណែនាំទេបងប្អូនគាត់ណែនាំខ្លីថាយើងប្រើអារម្មណ៍ស្រឡាញ់ជាតិចូលរួមជឿឆ្អើរឿងជាតិមិនក្រោយឆ្លងកាត់ការអានការមើលការតាមពីនិតភិក្ខុនេះភិក្ខុនោះឲ្យបាន3 4ហ្នឹងទៅបន្តមកមកលោកវិភាកសន្និដ្ឋានខ្លួនឯងទេមិនមែនតាមគេទាំងត្រង់ណាហើយណាក៏វាបានប៉ុណ្ណឹងដែរក៏វាក្រាន់បាដែរមើលអញស្ដាប់ខាងនេះសិនបើអញស្អប់ខ្លួនសែនណាស់ស្ដាប់គាត់នេះចឹងវានិយាយពីស្អីពូធរចឹងណារដ្ឋាភិបាលអញស្អប់ដូចអាចវានិយាយពីស្អីទៀតហើយហើយណាក៏ទៅស្ដាប់ចឹងដែរនិយាយស្អីប្រម៉ោងវាចង់ឲ្យស្អីទៅគេមិនស្ដាប់មើលមើលហើយណាទៅស្ដាប់យ៉ាងដែរខឹងពេកក៏ស្ដាប់ទៅណាវាជិះប្រេងនឹងប្រាំងកាត់ដីគេមិនអាចស្ដាប់វាតិចមកវាថេមិនវាឲ្យដីគេអាចស្ដាប់មើលសិនខឹងស្ដាប់ទៅក៏បានដែរកន្លះម៉ោងអញ្ចឹងដែរក៏ប្រក្រន់បានដែរនេះវាអត់ផងសួរទៅបើដឹងក្បាលកន្ទុយណាដឹងតែម្យ៉ាងអញឆ្លាញ់ជាតិកម្រើរឿងអញអញឆ្លាញ់ជាតិសិតអញសេរីភាពអញសេរីភាពវានោះឲ្យហៀដល់ថៃហ៎មិនមែនហៀពេញខ្មែរទេវាចង់ពពុលមិនក៏បានសេរីភាពវានោះម៉ែឲ្យវាប្រាប់ថាចង់រដ្ឋធម្មនុញ្ញវានោះវាចៃថាចង់រដ្ឋធម្មនុញ្ញគេចៃសិទ្ធិសេរីភាពមែនប៉ុន្តែសិទ្ធិសេរីភាពបើឯងវាពលក្មេងអស់ទៅណាស្មាននិយាយអើពើដល់អ្នកចូលចិត្តអីទេអាចចូលចិត្តអីអត់អញតែខ្វល់ផងតាំងពីដើមមកពួកណាមចូលចិត្តតែទិញស្នែងផ្ញើវាស្ទីមរៀបនេះទិញច្រកបាវទៅយកទៅលក់នឹងពេញម្នាក់មកគូម្នាក់មកគូលក់ឲ្យថ្លៃថ្លៃបានលុយចាយទៀតស្នែងពាក់ហើយឆាប់និយាយហ៊ានដល់បានទិញស្នែងគូមកគេ friend យូរឆ្នាំហើយនឹងនិយាយគ្នាតាមបានទីញពាក់ហ្មងលក់ថោកថោកអត់ចេះស្ដាប់គេស្ដាប់ឯងផងម៉ាត់មិនតាន់បីម៉ាត់មិនតាន់នឹងបជាគេ
ខ្លះហ្នឹងបកើត Facebook មកដាក់រូបពិតទេអត់ទទួលខុសត្រូវទេអាងជេគេឲ្យរត់បាត់ហ្នឹងណាសម្ដីដូចក្មេងពាល Facebook មិនដឹងណាទេហើយយើងទទួលខុសត្រូវសម្ដីទេដល់ពេលគេនិយាយបញ្យល់មកអោអាចអស់នោមទៅអីតបបានសោចខ្ញុំអោយើងទៅទេអញ្ចឹងទៅហើយខំឲ្យខំហត់អត់ប្រយោជន៍ដូចនេះលោកប្អូនអ្នកសួរកណាណែនាំប៉ុណ្ណឹងទេតែបើទៅកណាថាបើក Facebook ឡាយនិយាយរឿងប្រាសាទអង្គរវត្តដែរមកដើរលេងវាសប្បាយចិត្តនេះមកនាំកណានិយាយរឿងនឹងកណាបើកឡាយហើយព្រលឹងកណាគិតថាទៅតិចតិចសួររឿងនឹងទៅអត់ដឹងសួរម៉េចនិយាយថាបើញោមណាខ្វះធម៌ពុទ្ធឯងមកលេងកើវត្តមកមើលដូនតាប៉ុន្តែយើងមុនមើលយើងអានសភើអានអីសិក្សាស្ដាប់គេខ្លះទៅយើងដឹងរឿងខ្លះបានមើលកើវត្តទៅវាមានអារម្មណ៍មានកម្លាំងមានមោទនភាពជាងមុនណាបើយើងដឹងអីទេយើងមើលទៅបាទថតរូបលេងលេងអូយថ្មធំនោះស្អាតដល់តែបើសិនបើយើងបានដឹងពីរឿងពីរ៉ាវពីខ្លឹមសារអីខ្លះខ្លះនៃអង្គរដល់ពេលយើងចូលមើលទៅវាមានរសជាតិផ្សេងយ៉ាងបានជាខ្ញុំកណាក៏ចូលចិត្តមើលរូបសំណាកមេតបព្រោះមុខវិជ្ជារៀនសូត្រនៅក្នុងសាលារាល់ថ្ងៃនោះវាពាក់ព័ន្ធនឹងដែរមុខវិជ្ជាលោកគ្រូបណ្ឌិតសុនពៅពាក់ព័ន្ធនឹងប្រវត្តិច្បាប់ខ្មែរដល់ពេលគេសិក្សាអំពីពាក្យសិក្សាពីកម្លាយរបស់ពាក្យសិក្សាអំពីគោលគំនិតគោលគ្រឹះនៃប្រព័ន្ធយុត្តាធិការរបស់ខ្មែរយើងពីដើមឥឡូវខ្ញុំកណានិយាយលេងៗស្ដាប់ចុះណាខ្ញុំមានអីចង់សួរសួរបានគេនិយាយអំពីដូនតាយើងពីដើមប្រើច្បាប់ប្រភេទអីប្រភពដែលនាំឲ្យកើតច្បាប់នៅក្នុងសម័យអង្គរហ្នឹងតើគេយកប្រភពអីយើងប្រភពរដ្ឋធម្មនុញ្ញមែនអត់ច្បាប់របស់យើងប្រភពរដ្ឋធម្មនុញ្ញហ្នឹងប្រភពសេឆ្លងកាត់សភាទាំងពីរតតែងរៀបចំអនុម័តអាហ្នឹងគេហៅថាប្រភពសេប៉ុន្តែយើងឆ្ងល់ថាដូនតាយើងពីដើមប្រើច្បាប់អីគេមានប្រភពពីណាប្រភពរបស់ដូនតាយើងពីដើមទី1សាសនាសាសនាគឺជាប្រភពនៃច្បាប់ដល់ពេលទី2គឺជាព្រះរាជបញ្ជារបស់ព្រះរាជាតែម្ដងរាជបញ្ជារបស់ស្ដេចគឺជាប្រភពនៃច្បាប់ទី2ដល់ពេលទី3មានតឡាការដែរមិនអត់ទេណាសម័យអង្គរមានតឡាការបែបអង្គរដែរគេហៅថាព្រះសភាវរៈសភាព្រះសភានោះគឺតឡាការហ្នឹងហើយសម័យនោះគេមានស្អីមានអីឋានានុក្រមរបស់គេឡងហែដល់ពេលមួយទៀតក្បួនបុរាណទំនៀមបុរាណតោះនេះ4ណាទី1សាសនាជាប្រភពនៃច្បាប់របស់ខ្មែរពីមុនដល់ពេលទី2ព្រះរាជបញ្ជាសម្ដីរបស់ស្ដេចតែហ្មងការអនុម័តរបស់ស្ដេចអរំរបស់ស្ដេចការយល់របស់ស្ដេចឆន្ទៈរបស់ស្ដេចដល់ពេលទី2មានសភាដែរមន្ត្រីក្រោមស្ដេចហ្នឹងមានសភាមានរងសភាមានមន្ត្រីតាមឋានៈយ៉ាងរបស់គេដែរដល់ពេលទី4គេមានអីគេមានទំនៀមទម្លាប់មានពេលខ្លះការដោះស្រាយរឿងក្តីក្តាមដោះស្រាយបែបអ្នកភូមិអ្នកស្រុកតែបែបមេភូមិមេឃុំបែបចាស់ទុំទៅសម្របសម្រួលដោះស្រាយអញ្ចឹងដោះស្រាយបែបសម្របសម្រួលដោះស្រាយបែបដូចយើងរត់វេននេះអញ្ចឹងមានពេលខ្លះមិនទាន់ឡើងតឡាការយើងរំរួលនេះឯងបានតែប៉ុណ្ណឹងយកប៉ុណ្ណេះទៅខាត់ប៉ុណ្ណេះទៅយើងត្រូវរើនេះទៅប៉ុណ្ណឹងទៅនេះទៀតអញ្ចឹងលើក្តីប្រពន្ធមានពេលខ្លះឆ្លោះគ្នាប្រងឡើងក្តីក្តាមឯតើទៅពេលចាស់ទុំចាប់ដៃមកសម្របសម្រួលគ្នាដោះស្រាយទៅអញ្ចឹងប៉ះពីឯគ្នាល្មមហ្មងខ្ញុំឡើងទៅតឡាការវិញឆ្ងាយមេភូមិមកសម្របសម្រួលប៉ះបើឲ្យអាហ្នឹងក៏ដោះស្រាយបែបទំនៀមរបស់បុរាណដល់ពេលតាមបែបក្បួនសាសនាមានពេលខ្លះតច្រកពេកហៅទៅស្បតឲ្យផឹកទឹកស្បតសូត្រវេទមន្តសូត្របល័យស្បតចុះនរកចុះប្រែតស្បតមុខព្រះភ្លើងស្បតមុខព្រះរតនត្រ័យឲ្យផឹកទឹកស្បតប្រសិនបើមិនបានធ្វើយ៉ាងទេរួចខ្លួនតែបើនរណាមួយ
បានធ្វើអញ្ចឹងហើយភូតគេផឹកទឹកសំបកទៅប្រកាច់ងាប់អីចឹងយកនរកយកប្រែតយកអតិទេពទាំង3មកដាក់សម្ពាធយកព្រះភ្លើងយកព្រះព្រាមយកព្រាមកណាចាជាទីសការៈអីចឹងមកមានពេលខ្លះដោះស្រាយរឿងអីចឹងព្រះរាជាដោះស្រាយផ្ទាល់ហ្មងដែលយើងធ្លាប់ចំណាំមើលរឿងហ្នឹងមើលតើតឡាការដោះស្រាយអញ្ចឹងអូរឿងដែរដោះស្រាយអញ្ចឹងឯងសុភាទន្សាយផ្ទាល់ច្រកទន្សាយដោះស្រាយមិនគុំចេញទេជឿយអាចដល់ពេលយើងត្រូវបកគោរឿងដល់ព្រះជាហើយព្រះអង្គជួយផងដោះស្រាយអញ្ចឹងអូព្រះសុភាដោះស្រាយអញ្ចឹងដែរតឡាការអញ្ចឹងធ្លាក់ដល់ស្ដាច់ហើយក្រោយស្ដាច់អនុម័តអញ្ចឹងអញ្ចឹងចៅឯងនារីឯងត្រូវសងគេប៉ណ្ណេះប៉ណ្ណេះយើងធ្លាប់មើលរឿងទៅរៀបចំប៉ុន្តែរឿងភិកច្រើនធ្លាក់លើដៃព្រះសុភាតឡាការគេមាននីតិវិធីចុះទៅស៊ើបសួរគេមាននីតិវិធីចុះទៅអសន្និដ្ឋានរឿងកອດចំណាំហើយយកវិនិច្ឆ័យ3 4តណណឡាត់ឡនរបស់គេដែរណាប៉ុន្តែនៅក្នុងនោះអ្វីដែលអាត្មាចង់និយាយជាងគេក្នុងទីនេះគឺតរងរឿងសាសនាព្រោះសាសនារបស់ខ្មែរយើងវាដូរទៅដូរមកដូចអង្គរវត្តអញ្ចឹងថ្លៃបើព្រះបាទសូរិយវរ្ម័នទី2ប្រងគ្រប់ព្រំមាញ់សាសនាអញ្ចឹងមែនមន្ត្រីរាជការគ្រប់ព្រំមាញ់សាសនាអញ្ចឹងមែនប៉ុន្តែពលរដ្ឋខ្លះពួកគាត់គ្រប់ពុទ្ធសាសនាទេម៉ៃកោអាចម៉ៃកោវាមានច្រើនវាមានច្រើនព្រះជាមិនមែនតែម្ដងទេរាប់ចាប់តាំងពីជ័យវរ្ម័នទី2មកពុទ្ធាតិវរ្ម័នយសោវរ្ម័នសូរិយវរ្ម័នទី1សូរិយវរ្ម័នទី2ជ័យវរ្ម័នទី6ទី7មជួរហ្នឹងគេឲ្យឈ្មោះថាសម័យអាណាចក្រអង្គរចំមុនសម័យអាណាចក្រអង្គរហ្នឹងខ្មែរនៅណាខ្មែរនៅក្រោមជ្វាពួកពីដើមយើងធ្វើសង្គ្រាមតែជាមួយឥណ្ឌូនេស៊ីជ្វាឥណ្ឌូនេស៊ីពីមុនហ្នឹងពីដើមយើងត្រូវបានជ្វាគុំក្រមណាជ្វាគុំក្រមចុះបើផុតពីសម័យជ្វាគុំក្រមនោះទៅទៀតតើខ្មែរយើងនៅណាខ្មែរយើងសម័យចេនឡាក្នុងពូណនប៉ុនផុតពីពូឡាជូណនផុតពីពូណនចេនឡាមកថាបើយើងធ្លាក់ដៃមិនដឹងជាមូលហេតុអីក៏មិនដឹងចាញ់ជាងក្រៀមគេក៏ត្រូវបានជ្វាគុំក្រមទៅចូលដល់រយឆ្នាំក្រោយមកក៏ព្រះមហាក្សត្រខ្មែរព្រះបាទជ័យវរ្ម័នទី2ហ្នឹងព្រះអង្គជាកុលបុត្រមានកំណើតជាស្ដេចសង្គ្រាមចេះយុទ្ធសាស្ត្រចេះអីព្រះអង្គកើតក្នុងតំបូលជ្វាគុំក្រងមិនដែរព្រះអង្គចេះរើអំរះរំដោះបានទឹកដីកសាងកើឡើងហើយស្ដេចក្រោយក្រោយមកទៀតចេះតែខ្លាំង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 រហូតដល់សម័យព្រះបាទសូរិយវរ្ម័នទី2កសាងកើវត្តនេះប្រាសាទអង្គរតូចណាមិនប្រាសាទបាយ័នទេសាទបាយ័នព្រះបាទជ័យវរ្ម័នទី7ហើយប្រាសាទកោវត្តសូរិយវរ្ម័នទី2ព្រះអង្គនោះបានសាងប្រាសាទព្រះវិហារហើយនឹងប្រាសាទមេងមាលីធំធំណានឹងប្រាសាទលីផ្សេងទៀតហើយនឹងកោវត្ត3នឹងបានធំមកនៅមានផ្សេងទៀតនៅក្នុងសម័យព្រះអង្គនោះព្រះអង្គកាន់ព្រំមាញ់សាសនាក៏ពិតមែនហើយប៉ុន្តែបរិស័ទហើយមានបរិស័ទឯកជាពលរដ្ឋក៏កាន់ពុទ្ធសាសនាដែរមន្ត្រីខ្លះក៏ព្រំមាញ់ក្រៅមន្ត្រីខ្លះក៏មានពុទ្ធនៅក្នុងចិត្តយ៉ាងដែរប៉ុន្តែពុទ្ធសាសនានាសម័យនោះមិនមែនពុទ្ធសាសនាដូចយើងឥឡូវទេណាមិនមែនពុទ្ធសាសនាហីនិយមដូចឥឡូវទេពុទ្ធសាសនានិកាយវជ្រៈយាននៅក្នុងពុទ្ធសាសនានឹងមានតួអង្គទេវតាមានតួអង្គពោធិសត្វយើងដឹងពោធិសត្វនៅក្នុងសាសនាពុទ្ធសាសនាវជ្រៈយានគឺនរណាទេគឺតួមនុស្សដែលមានគុណធម៌បំផុតមានស្នាដៃមានឧបការៈបំផុតមិនមែនជាតួអតិទេពធ្លាក់ទៅលើមេឃណាទេជាមេតបជាមន្ត្រីជាព្រាមកណាចាជាព្រឹទ្ធបរោះជាព្រះមហាក្សត្រជាបរិជ្ជបុត្រឬក៏ជាព្រះហេស័យដែលមានឧបការៈច្រើនដល់ជាតិមានឧបការៈច្រើនជាមលុបទឹកឆឹងកឆៃដល់ប្រជាពលរដ្ឋគេចាប់ទុកបុគ្គលទាំងអស់ហ្នឹងថាជាពោធិសត្វដោយព្រះបាទជ័យវរ្ម័នទី7អញ្ចឹងអាយុ
សម័យយើងយើងហៅព្រះអង្គថាព្រះបាទជ័យវរ្ម័នទី7ព្រះមហាក្សត្រនៃយើងអញ្ចឹងណាប៉ុន្តែសម័យអង្គរគេហៅព្រះបាទជ័យវរ្ម័នទី7ជាប្រូតិស័តទុកព្រះអង្គដូរជាអាទិទេពមួយអញ្ចឹងខ្ញុំដែលមើលរូបបដិមាមួយដែលមានឈ្មោះថាអវលោកេស្វរៈដែលមើលលេងកោមានបានចូលមើលបដិមាកមួយរូបថ្មមួយនៅរូបសំណាក់មួយនោះមាននាមថាអវលោកេស្វរៈអវលោកេស្វរៈនោះមិនមែនណាដតេទេគឺតួអង្គព្រះបាទជ័យវរ្ម័នទី7នឹងតែម្ដងគេគ្រប់អង្គជាមហាក្សត្រផងគ្រប់អង្គថាជាពោធិសត្វទុកដូរជាព្រះមកអង្គប្រចាំសាសនាផងព្រះជាក់ស្ដែងព្រះឲ្យបាយឲ្យទឹកព្រះជួយចាំអញព្រះការពារអញព្រះចេញច្បាំងព្រះការពារនគរព្រះកាត់ក្តីអញព្រះឲ្យមកលោកអ្នកស្រុកព្រះដឹកនាំអ្នកស្រុកសាងកោនៅក្នុងពុទ្ធសាសនាវជិរយានហើយមានពោធិសត្វផ្សេងៗទៀតតោះណាខ្ញុំដូច្នេះព្រះរាជា6 7ព្រះអង្គនោះផ្លាស់ប្ដូរទៅមកមួយកាន់សាសនានេះមួយកាន់សាសនានោះមិនមែនតែមួយណាចំណែកអ្នកស្រុកវិញក៏ម្ដងខាងនេះម្ដងខាងនោះយ៉ាងដែរអាស្រ័យទៅលើភិកច្រឹងខាងណាដល់ពេលអញ្ចឹងប្រាសាទអង្គរវត្តនេះកសាងទៅព្រហ្មញ្ញសាសនាផងឧទ្ទិសថ្វាយដល់ព្រះរាជាដែលជាបពុជនរបស់ព្រះបាទជ័យវរ្ម័នអសូរយវរ្ម័នទី2ផងដើម្បីឧទ្ទិសសាងដល់ឧបការៈជនដែលជាវីរៈជនដូចជាមេតបសេនាបតីជាដើមផងខ្ញុំឃើញមានរូបមេតបនៅនោះឃើញអត់ដើម្បីថ្វាយដល់សាសនាផងដើម្បីជាសដូបឧទ្ទិសដល់វីរៈជនរបស់ខ្លួនរបស់ស្ដេចជាន់មុនផងដើម្បីជាបេតិកភណ្ឌប្រចាំជាតិផងដើម្បីជាជំរកក្នុងការប្រើប្រាស់ផងដើម្បីសម្ដែងចេញនៅកិត្តិយសនុភាពទូធម្មតាស្ដេចមួយមួយជាចិត្តកសលស្នាដៃតែអញ្ចឹងការកសាងអញ្ចឹងវាមានបបហេតុច្រើនអញ្ចឹងបានកសាងកោផងដល់ពេលប្របាទជ័យវរ្ម័នទី7វិញប្រងមិនបានគោរពព្រហ្មញ្ញសាសនាដោយចោមទេតែក៏មិនចោលដែរប្រងគោរពពុទ្ធសាសនាមហេសីបងប្អូនគោរពពុទ្ធសាសនាដែរដូច្នេះបានកសាងប្រាសាទបាយ័នប្រាសាទតាព្រំប្រាសាទអីចឹងប៉ុនណានហើយធំធំមកហើយមានវិទ្យាល័យមានកលៃរៀនសូត្រមានរៀនបាលីមានរៀនសំស្ក្រឹតមានវិខុសំបុសមានវត្តមានឧបោសថមានអីចឹងមកមានធរមានអាមានព្រាមអីចឹងដែរហើយចំណែកមន្ត្រីរាជការខ្លះក៏នៅតែព្រំម៉ាញ់ចឹងទៅខ្លះប្រមោពុទ្ធចឹងមកហើយពុទ្ធសាសនិកភិកច្រើនទំនោរតាមស្ដេចចឹងដែរដល់ពេលស្ដេចមកពុទ្ធសាសនាក៏មកពុទ្ធសាសនាច្រើនចឹងដែរទៅដូច្នេះបានជានៅក្នុងពេលឥឡូវហ្នឹងអង្គរវត្តរបស់យើងហ្នឹងធ្វើបើធ្លាប់ធ្វើទិសព្រហ្មញ្ញសាសនាតែដល់ពេលយើងឡើងទៅមើលមានរូបពុទ្ធនៅក្នុងវិញដោយសារព្រះជាជាន់ក្រោយហ្នឹងព្រះអង្គបានយកពុទ្ធរូបទៅដាក់ម្ដងព្រះអង្គគ្រប់ពុទ្ធនោះណាជាពិសេសដោយព្រះបាទចន្ទរាជានៅពេលដល់សម័យកាលព្រះអង្គបានដករូបព្រះឥសូរចេញពីកពូលប្រាសាទអង្គរវត្តនោះអាខាងលើដកចេញហើយយកពុទ្ធរូបទៅដាក់វិញកាលណាដាក់អតិទេពអីដែលព្រះអង្គមិនគ្រប់ទេព្រះអង្គក៏ដាក់ពុតអស់ទៅដល់ពេលសម័យយើងកើតសង្គ្រាមទាំងពុតទាំងព្រំម៉ាញ់ហ្នឹងនៅសល់តែខ្លួននេះក្បាលគេយកទៅលុបអស់ក្បត់អស់យ៉ាងទៅនឹងណាទៀតហើយរត់រីវិញហ្នឹងអានេះនិយាយត្រួសរួមឲ្យខ្ញុំស្ដាប់អំពីដូនតាយើងបើសិនថាយើងបានចូលទៅសិក្សាពីវាហើយយើងទៅឈរមើលយ៉ាងទៅវាមានអារម្មណ៍ដូចថាចូលទួជាងយើងមិនស្ដឹងណាមិនជាយល់ពីចូលទួហ្នឹងមិនត្រាមណាលេលើ Facebook ទេតែចង់និយាយថាយើងសម័យដល់រឿងបុរាណហើយវាមានអារម្មណ៍ថាខ្លួនឯងវាដាក់ចិត្តថាខ្លួនឯងនៅក្នុងសម័យនោះមានអារម្មណ៍មិនតែអារម្មណ៍អញ្ចឹងតែបើយកដឹងមានអាសែលពេចាំមើលថតនៅមួយអីថ្មស្អាតណាស់អូធំណាស់ប៉ណ្ណឹងហើយក៏មកវិញទៅ
តែបើយើងបានដឹងខ្លះយើងមើលទៅវាអារម្មណ៍សប្បាយដូចមើលមេតបអញ្ចឹងយើងដឹងពីស្នាដៃរបស់គាត់មេតបរបស់បាទសូររយៈវរ្ម័នទី2សម្បំបំណោះជាយន្តត្រៈវរ្ម័នជាយៈយុទ្ធាវរ្ម័នមហិនមហបតិន្ទ្រៈវរ្ម័ននរៈបតិន្ទ្រៈវរ្ម័នវិរិយេន្ទ្រៈវរ្ម័នស្រីវិរេន្ទ្រាអធិបតិវរ្ម័នប្រតិវរ្ម័នប្រតិនរេនស្អីស្អីអញ្ចឹងសញ្ញកៈត្រៃលោកជាបុរៈអនិកសញ្ជុអរជនថ្នាញ់ជ័យយ៉ាងអូហោហែអាត្មាដាក់នៅ TikTok ឲ្យញោមមើលណានៅ story នោះមួយមួយនោះសបោសបោណាតាំងពីឈរតាំងពីអីហើយគេអាចមើលដឹងថាមេតបណាចំណិតស្ដាច់មេតបណាដែលមានឧបការៈច្រើនទៅតាមរយៈការមើលខ្លោះមើលឆាប់រួតមើលរបៀបតែងខ្លួនមើលកងពលមើលកាពិការឈរនៅគិព្រះមហាក្សត្រអូទៅដូចប្រសាទថ្ងៃមិញហ្នឹងចូលទៅមើលមើលរូបបាទជ័យសូរយៈវរ្ម័នទី2ព្រះអង្គឈរកាន់ដាវកាន់អីឡង់កាអាញ់ដល់ពេលសងខាងព្រះអង្គមានមេតប2ក្នុងសម្បើមមួយនៅមុខមួយនៅក្រោយដែលមួយនៅពីក្រោយនោះឈ្មោះអនិកសញ្ជុត្រៃលោកជបុរៈដល់ពេលមេតបនៅពីមុខអមួយទៀតហ្នឹងឋានញ្ជ័យអរជនគាត់ទាំងពីរនាក់នេះជាចំណុចរបស់ស្ដេចចំណែកមេតបណាដែលមានឧបការៈចូលសង្គ្រាមច្រើនទៅបាំងច្រើននោះខ្លោះរឿងច្រើនជាងគេអញ្ចឹងទៅឧទោសដូចមេតបមួយឈ្មោះស្រីជ័យសង្ហបរមន្ណអញ្ចឹងមេតបផ្សេងផ្សេងមានខ្លោះបាំងតែ7 8ប៉ុន្តែដល់ពេលមេតបស្រីជ័យសង្ហបរមន្ណហ្នឹងគាត់មានឡើង7តន្តប់នេះឯងខ្លោះបាំងវាលើក្បាល7តន្តប់ទំបើមែនទេហើយនៅក្នុងសិលាចារឹកបានបញ្ជាក់ថាគាត់គឺជាមេតបដែលជំនាញខាងរុកព្រៃព្រោះសម័យនេះសពព្រៃអញ្ចឹងមេតបជំនាញខាងច្បាំងលើគោកបកាយរុកព្រៃហើយគាត់មកពីតំបន់លវោលវោសប្តាហ៍ថ្ងៃហ្នឹងគឺទឹកដីរបស់យើងដែលបាត់ទៅថៃមករុកនោះថៃគ្មានប្រវត្តិសាស្ត្រស្អីមកនៅត្រង់ទេតែដើមប្រជាជនមកភៀកធំនៃប្រជាជនថៃថ្ងៃហ្នឹងគឺខ្មែរយើងពីបុរាណទេប៉ុន្តែប្រែអស់ទៅហើយមកភៀកទៀតមកពីចិនទេអាពួកនោះមកពួកមកចិនរីឆ្លើយឆ្លើយតែមិនទៅគ្រប់ខ្មែរទេតែបើពួកដែលធ្លាប់ជាខ្មែរហើយក្រោមការគ្រប់គ្រងរបស់ប្រជាខ្មែរធ្លាប់ជាសម្ព័ន្ធមិត្តខ្មែរឬក៏ជួយជាខ្មែរតែម្ដងហ្នឹងពួកចាស់ចាស់ហ្នឹងអាហ្នឹងដឹងគុណខ្មែរនៅមានមនុស្សចេតនាយើងឬក៏ពួកណាដែលនៅគិតយើងដែលបាត់ទៅថ្មីថ្មីណាបាត់សម័យមុនប្រាំងក្រោយប្រាំងហ្នឹងមុនប្រាំងសរិនស៊ីសកេតអីយ៉ាងមកបរិរមអីគេនោះណាម្ដងនោះរត់តែមានមនុស្សចេតនាយើងជួនកាលនៅនិយាយខ្មែរពីថ្មីដីទេមេតបមកពីខាងលវោមេតបខ្លះទៀតមកពីខាងស្រុកកាចេះកាចេះយើងសប្ងៃខ្លះមកពីខាងព្រៃវែងអាត្មាមើលនៅមន្ទីររាជដំណាក់របស់ព្រះរាជានឹងមានមេតបមកពីព្រៃវែងដែរមើលទៅមានមូលដ្ឋានភាពដែរព្រៃវែងអាចមានមេតបដែរតាមេតបម្នាក់ដែរគាត់ដោះអាវឲ្យបង្ហាញទ្រូងហើយស្លៀកកៅអាវរឹបរបស់គាត់ណាហើយមានលីដាវមួយកាន់ខែលនោះមុខរឿងកៅអាវរឿងមមនោះគាត់ឈ្មោះលក្ខស័យឈ្មោះលក្ខស្មីបតិវរ្ម័នហើយស្រុកកណើតគាត់មកនៅបាភ្នំពីដើមគេឲ្យឈ្មោះថាវិជាធបុរៈដល់ពេលគាត់មកបំរើព្រះរាជានៅអេសៀមរាបយើងនេះនៅតំបន់កោនេះតំបន់កោសម័យនោះគេឲ្យឈ្មោះថាយសោធបុរៈមានស្នាដៃមានគុណសម្បត្តិទៅព្រះអង្គបានលើកតម្កើងគាត់ហាក់ដូចជាស្ដេចត្រាញ់អីចឹងណាហើយបានបញ្ជូនគាត់ទៅគ្រប់ក្រងតំបន់មួយណនៅភូមិអូនៅខាងនោះនៅខាងម៉ូនឲ្យទៅគ្រប់ក្រងខាងនោះពួកដីយើងពីមុននៅនោះបងប្អូនម៉ូនយើងពួកខ្មែរដែរពីមុននោះឥឡូវក៏បាត់ទៅណាយ៉ាងមេតបពីព្រៃវែងយើងឆ្ងាយស្រុកឆ្ងាយទេចុះព្រៃវែងនៅខាងនោះទៅធ្លាក់ទៅម៉ោនេះទៅគ្រប់ក្រងនោះមេតបខ្លះទៀតក៏មកពីខាងតាកែវអាត្មាថាមិនទាន់ត្រូវផងអាតាកែវតាកែវ
តកែវតកែវតាមត្រូវទឹកដីខាងតកែវអញ្ចឹងដែរមកពីខាងប្រទេសខាងអីអញ្ចឹងខាងខាងងោភូមិខាងងោខាងប៉ែកថៃរួមចូលគ្នានាំយកទាំងហែព្រះមហាក្សត្រពេលយើងចូលទៅប្រាសាទអង្គរវត្តខ្ញុំដើរទៅអារបៀងខាងត្បូងយើងចូលទៅពីមុខពីមុខគឺវាលិចណាតាមពិតវាមានខ្លាំងទ្រាបពីខាងកើតមកខាងលិចឥឡូវស្មានថាខាងមុខគឺលិចចុះខ្ញុំចូលវាលិចទៅហ្នឹងมันមានมันមានផ្នែកជាងមកខាងត្បូងអញ្ចឹងណាយកដើរមកខាងត្បូងមកអាចចម្លាក់នៅផ្នែកខាងត្បូងហ្នឹងគេរៀបរាប់ពីរឿងទេរឿងរ៉ាវច្បាំងក្នុងរឿងអតិទេពទេច្បាំងវណ្ណកម្មទេមិនមែនទូពិតទេដល់ពេលយើងដើរមកទៀតមកអាផ្ទាំងមួយដែលចាក់បដោយពីត្បូងពីលិចកើតអាផ្ទាំងមួយនៅទិសខាងត្បូងគេមកហ្នឹងយើងដើរទៅឃើញហ៎ឃើញព្រះមហាក្សត្រឃើញមេតបឃើញអីអូវែងឆ្ងាយរបស់គេណាដល់ពេលយើងដឹងពីគាត់ខ្លះខ្លះអញ្ចឹងទៅដឹងពីគុណសម្បត្តិរបស់គាត់ឡើងទៅយើងមើលទៅមានអារម្មណ៍ចូលទួស្រាប់ដល់ពេលយើងដឹងពីមេតបអញ្ចឹងទៅយើងមានអារម្មណ៍ចូលទួកណាដាដាទៅមេតបនេះអស្ចារ្យមែនមេតបខ្លះគាត់ជាចំណិតរបស់ស្ដេចគាត់នៅប្រកាសស្ដេចមេតបខ្លះចុកខ្សែរាជវង្សផងវាថាឆ្ងាយដែរមិនមែនបានឡើងក្រុងរាជវង្សខ្សែឆ្ងាយអញ្ចឹងគាត់ជាមេតបអញ្ចឹងហើយទឹកមុខគាត់មួយមួយខុសខុសពីយើងហ្មងអត់មានណាមួយអញ្ញឹមអត់មានណាមួយសោចដូចថាទឹកមុខដូចយើងទឹកមុខបែបមមមដូចអញ្ញឹមបន្តិចដូចអត់បន្តិចហើយការឈររបស់គេខុសពីយើងដែរយើងសពថ្ងៃឈរស្ដៀងខ្ទើយប្រុសប្រុសឈរទៀតទៀតដូចខ្ទើយតែមើលរបៀបនៃការឈររបស់គេវិញមុនមេតបខ្លះគាត់ឈរគាត់និយាយក្រោយតែរាការៈរបស់សីហៈសម្រាប់ស្គាល់អាការៈរបស់សីហៈគេថាលក្ខណៈនៃសីហៈសតិសីណារីសីពេលវារៀមចេញរោចំណៃអញ្ចឹងវាឡើងលើថ្មដាខ្ពស់មកវាស្រែកហើយមិនវាចេញរោចំណៃហើយពេលវាឈរដើម្បីបង្ហាញរឿងរបស់វាភាគច្រើនវាកលេចសបីស្ដាច់ប្របាទសូរិយវរ្ម័នរបស់យើងក៏បងឈរអញ្ចឹងដែរឈរបែរទ្រូងទៅមុខប៉ុន្តែរៀងងាកមើលខាងក្រោយគេហៅថាអាការៈរបស់រីសីម្យ៉ាងសម្ដែងអំពីអាការៈក្នុងការយកចិត្តទុកដាក់ក្នុងការមើលកងពលក្នុងនេះពីអ្នកដឹកនាំក៏បីតការឈរក៏បង្ហាញលក្ខណៈដឹកនាំដែរអត់មែនឈរមើលទៅណាដល់តែឈរងាកមើលកងពលរបស់ខ្លួននេះមានតបខ្លះអញ្ចឹងមានតបថាគាត់លីព្រួយខ្លះគាត់លីកំពែងខ្លះគាត់លីខែលបង្ហាញរឹករបស់គាត់សប្បាយណាស់ណាដូនតាខ្លាំងដែរតែមកដល់យើងដូចកូនក្អាត់ភ័យព្រួយទៅមុខទៅក្រោយទៅមុខទៅក្រោយសល់តែមកយើងដូចក្អាត់មកធ្លាក់តូចអញ្ចឹងដល់ពេលទឹករៀងរីងទៅនោះវាភ័យមើលតែមានវេកភ្លៀងមកនោះមានអអ្នកមានបន់មកដូចទៅទឹករៀងខាងតិចទៀតហើយកូនក្អាត់អញដាក់មានបានញ៉ៃញ៉ៃវិញតែដូនតាយើងវិមុនសារិទ្ធិស័យមិនដឹងគេមូលហេតុអីបានយើងយ៉ាងហ្នឹងបានត្រាំតមូលតនៈភាពហើយប៉ុន្តែមានសម័យថាយើងជាប់ឈាមទេកណាមានសម័យថាអពុយើងជាប់ឈាមទេគាត់ណាស់ធ្លាប់ដឹងថាអាចជាសាវតាដូនតាទៅមូលតនៈភាពដែរប៉ុន្តែប្រហែលយើងថាឈាមអ្នកបោះសម្រាមទេតែមើលសម័យអង្គរអើដូចថាសម័យអង្គរមានគេអ្នកខ្មែរអង្គរចោមឯងយើងដូចថាទីសកោអញ្ចឹងគេយកទៅសែងអត់ទៅសែងអីអញ្ចឹងខ្លះគេយកដាំបាយទៅខ្លះគេយកទៅឲ្យជីកដៅគឺធម្មតាគេដុតដែកដុតអីអញ្ចឹងមានដៅដែកដៅអីអញ្ចឹងខ្លះគេត្រូវការអូសដំរីអញ្ចឹងអូសដែកមិនមែនអូសដែកច្រឡំអូសថ្មអញ្ចឹងមកខ្លះទៅគេឲ្យយើងទៅយាមទល់ដែកអញ្ចឹងទៅហើយយើងអាចយ៉ងដឹងទិសៈទិស័យគេឬក៏វណ្ណៈទៀតអញ្ចឹងដល់ពេលនៅសល់អាអ្នកស្នេហាជាតិទៅច្បាំងគាត់ទៅត្រាត់គេអ្នកអងអាចទៅពេលស្រុកមានរឿងមានណាគេនៅចិត្តគេនៅមិនស្ងៀមអញ្ចឹងរាជស័យណាទៅនៅស្ងៀមគេទៅច្បាំងគាត់ទៅដល់ពេលយើងដាំបាយនៅចក្រានអាចបាំងប៉ុណ្ណាក៏នៅដាំបាយព្រោះយ៉ាងវាស្នាយើងនឹងរស់ទៅ
នៅសល់នឹងសត្វរត់រេដូចកបោយដល់ថ្ងៃចំណែកអ្នកអ្នកមានឈាមជ័រជាអ្នកប្រយុទ្ធអ្នកច្បាំងអ្នកស្នេហាជាតិអ្នកបដូរប្រដាច់អីគាត់ទៅច្បាំងឡបអស់ទៅនៅសល់យើងតឡើយនៅមើលមុខគ្នាមែនអត់ដែរកណាជានិយាយទេកណាមានអារម្មណ៍ថាអញ្ចឹងដល់ពេលទៅមើលរូបចំណាក់រូបចម្លាក់អាគេច្បាំងគ្នាអញ្ចឹងមានអ្នកច្បាំងមានអ្នកកាន់ដាវមានអ្នកដួលមានអ្នកដេកឲ្យតែកណាដើរទៅឃើញអាឡៃរូបណាអ្នកដេកអាដួលដេកអាគេជន់ទៅលើចានឹកឃើញប្រាប់គ្នាលេងថាឯងទៅណាសង្ស័យតែអញហ្នឹងដួលណាគេជន់កកទៅលើចូលទៅតើបានអីគេជន់បានមើលទៅចូលទួតាថ្ងៃណាមកខ្មែរមកលេងកៅវត្តនោះមើលចូលទួម្ដងហ្នឹងហើយដាត់ឯងហ្នឹងឯងថាកើតតនថ្មីនោះដែរចូលទៅច្បាំងគេខ្លាចខ្លាចណាខ្សោយផងខ្លាចផងប្លំចូលទៅជន់តនបានធ្វើអីផងសេះជន់បាត់នៅពីក្រោមជើងគេនោះមានរូបខ្លះគេផ្កាប់មកទៅដីគេទេណារូបស្រែកគេជិះទៅលើគេជន់ទៅលើហើយយើងហើយតាមមើលនិយាយលេងទៅញោមប៉ណ្ណឹងចាស់បាយគុំលាកលោកចាស់របស់ខាងប៉ូលីសញោមពួកនេះចាំមើលពេលក្រោយទៀត